តែយើងចាប់ផ្ដើមរីកិរិយាណមសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភ័ក្ត្រជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញ័យយធម៌ទាំងពួងព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយយើងកុំជាប់មួយពាក្យថាកាយកាយយើងប្រើជាខ្មែរសំដៅលើរូបកាយដល់នាមកាយតនាមតទេនាមកាយស្ងប់នាមកាយហ្នឹងគឺស្ងប់ចិត្តហ្នឹងចុះដល់គេថាកាយវិវេកនិងចិត្តវិវេកថាចិត្តវិវេកហ្នឹងគឺដូចនាមកាយវិវេកសំដៅដល់យើងនៅកន្លែងស្ងាត់ពាក់ព័ន្ធនឹងកន្លែងនៅពាក់ព័ន្ធនឹងរូបរាងកាយយើងនៅកន្លែងស្ងាត់ដល់ចិត្តវិវេកចិត្តហ្នឹងបងអោនទៅរកសេចក្តីស្ងប់ខុសគ្នាកាយវិវេកគឺស្ងប់កាយគឺកាយនឹងដូចជាការអង្គុយទៅស្ងៀមឬក៏នៅកន្លែងស្ងប់ស្ងាត់អញ្ចឹងណានឹងពាក់ព័ន្ធនឹងកាយវិវេកស្ងប់នាមកាយគឺស្ងប់ចិត្តនឹងស្ងប់របៀបដូចចិត្តវិវេកហ្នឹងហើយហ្នឹងហើយអញ្ចឹងហ្នឹងនៅសល់មួយនាទីទៀតហ្នឹងមុននឹងតមេរៀនអាត្មាប្រាប់ថាអាត្មាទៅរកវិធីបង្កើតអាល់ប៊ុមនៅលើផេកដាក់ស្អីស្អីនៅលើផេកសនុករកអញ្ចឹងវាចូលទៅក្នុងផេកថ្មនេះវាមានអសរផេកនេះណាហ្នឹងហើយហើយមកយកពាក្យថាវីដេអូបើចង់រកមេរៀនជារូបថតហ្វូតូនេះហ្នឹងហើយវីដេអូចុចលើវីដេអូហ្នឹងទៅចុចលើវីដេអូហ្នឹងវាចេញចំណងជើងមួយមួយមកមកគ្រប់វាហ្នឹងហើយអញ្ចឹងដូចឆ្លើយសំណួររាល់ថ្ងៃសុកអញ្ចឹងវានៅមកកប៉ាញីវាហ្នឹងទៅហ្នឹងហើយឃើញហ្នឹងនេះចុចទៅមុខទៅមុខវានៅមកខ្សែវាហ្នឹងហ្មងហ្នឹងហើយហ្នឹងហើយនេះតើមេរៀនចិត្តសាស្ត្រនេះយើងទៅដាក់បានប្រហែលស្មើទៅធ្វើម្សិលថ្ងៃនេះប្រមូលមកមិនតាន់អស់ហើយបដិចៈសមុបត្តិនៅមកខ្សែវាអញ្ចឹងទៅនេះដល់លើផេកស្រួលហ្មងហើយដើម្បីអញ្ចឹងវាឃើញអត់អស់វាដាក់ស៊ីម៉ូស៊ីម៉ូខាងក្រោមហ្នឹងយើងចុចទីវាមានអាល់ប៊ុមផ្សេងទៀតចុចលើវាទៅហ្នឹងមានមេរៀនវិធមបរមត្តចិត្តបរមត្តអីហ្នឹងនេះនៅនេះទាំងអស់ហ្នឹងហើយហ្នឹងហើយបាច់ចូលទៅ YouTube ក៏បានដែរមើលទៅលើហ្នឹងក៏បានប្រមូលយកមកដាក់លើហ្នឹងអូខេព័ត៌មានថ្មីតោះអញ្ចឹងយើងចាប់ផ្ដើមរីកិរិយាណមសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញ័យយធម៌ទាំងពួងដោយប្របី
ព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយចាំអស់ហើយតែឥឡូវយើងទៅមសាទៀតមកអញ្ញសមាណា13ផាសៈវេតនីសញ្ញាចេតនាឯកតតាជីវិតន្ត្រីមនសិការៈវិតារៈវិចារៈអធិមោខៈវិរិយៈបៃតេឆន្ទៈអកុសលចេតសិក14មោហៈអរិរិកៈអនត្តបពុទ្ធចៈលោភៈតិដ្ឋិមានៈទោសៈអិសាមច្ឆរិយៈកុទ្ធចៈថេណមិទ្ធៈវិជិកិច្ឆាសោភណៈចេតសិក25សទ្ធិសតិរិអត្តបៈអលោភៈអតោសៈតត្រមច្ឆត្តតាកាយបស្សតិចេតបស្សតិកាយលហុតាចេតលហុតាកាយមុទុតាចិត្តមុទុតាកាយកាមញ្ញតាចិត្តកម្មញ្ញតាកាយបរុញ្ញតាចិត្តបាកុញ្ញតាកាយុទុកតាតោจุกតាសម្មាវាចាសម្មាកម្មន្តៈសម្មាអាជីវៈករណាមុទិតាបញ្ញាเนี่ยករណាមុទិតានោះដូចចេះហ្មងនេះអញ្ចឹងយើងកំពុងរៀននៅក្នុងសម្បជ្ញត្តសាធារណចេតសិកនេះសញ្ញារៀនហើយចេតនាក៏រៀនហើយថ្ងៃនេះយើងចូលឯកគតាចេតសិកឯកគតាចេតសិកអ្នកនៅតាមផេកមើលអក្សរក្នុងនេះមិនច្បាស់អាចមើលជាហ្វូតូថ្មផុសមុននឹងប្រហែលជាកន្លះម៉ោង scroll ផេកទៅក្រោមបន្តិចទៅឃើញឬក៏នៅក្នុងកន្លែងហ្វូតូចុចអាល់ប៊ុមមួយឈ្មោះថាមេរៀនអភិធម្មចេតសិកហ្នឹងឃើញនៅនឹងទាំងអស់ក៏មើលក្នុងនេះវាអាចអត់សូវច្បាស់អាចចូលទៅកន្លែងរូបថតហ្នឹងថតយកឲ្យអស់ហើយចាំចូលមករៀននៅកន្លែងនេះវិញស្រួលអ្នករៀនតាមផេកអញ្ចឹងយើងចូលទី5អេកគតាចេតសិក Onepointness អេកគតាចេតសិកជាធម្មជាតិស្ងប់នឹងធ្វើឲ្យសម្បយុត្តធម៌តាំងនៅក្នុងអារម្មណ៍តែមួយដូចគ្នានឹងតិចតិចចាំបង្ហាញរូបណាវគ្គហចងថានេនីលំពនៈវគ្គេបាភាវេណអេកង្អារមណង្អគង្អ៊ីមិសាតិអេកកង្ចតង្តសភាវោអេកគតាអញ្ចឹងឯកកតាលោករូបពាក្យច្រើនអញ្ចឹងមកចਿੰជាពាក្យឯកកតាតែមួយណានៃរបស់ឯកកតានឹងវាមកមកសព្លុះនោះប៉ុន្តែចងជាវគ្គហៈទៅចਿੰជាពាក្យមួយនឹងថា
ចិត្តដែលឈ្មោះថាឯកកៈព្រោះដោយអត្ថាមានអារម្មណ៍តែមួយព្រោះมันមានសេចក្តីរវើរវាយទៅក្នុងអារម្មណ៍ផ្សេងផ្សេងភវៈនៃចិត្តមានអារម្មណ៍តែមួយនោះតែមួយនោះឈ្មោះថាឯកកៈឯកកតានិយាយឲ្យងាយស្ដាប់មកថានៅពេលណាដែលយើងផ្ដោតទៅលើអ្វីមួយដែលមិនហ្នឹងឥឡូវគណៈហ្នឹងពេលដែលផ្ដោតមកលើអាត្មានិយាយហ្នឹងអត់មានបែកតាណាគណៈហ្នឹងគឺឯកកតាហ្នឹងសមាធិហ្នឹងឯងចឹងអារម្មណ៍វាមានច្រើនពាក្យថាអារម្មណ៍វាមានច្រើននិយាយដោយឈ្មោះមាន6មែនទេមានរូបសំឡេងក្លិនរសផលថាពៈធាតុពិតគ្រប់ការដឹងអារម្មណ៍ទាំងអស់សុទ្ធតែមានឯកកតាហ្នឹងទោះបីកំពុងរវើរវាយក៏មានដែរឯកកតាហ្នឹងក៏ប៉ុន្តែនៅពេលណាដែលវាមានលក្ខណៈរវើរវាយឯកកតាវាកើតរយៈពេលខ្លីម្ដងនឹកអញ្ចេះទៅម្ដងនឹកទៅនេះទៅម្ដងនឹកទៅនោះទៅប៉ុន្តែគណៈហ្នឹងក៏វាធ្វើការរួមគ្នាដែរប៉ុន្តែវាខ្លីពេកអញ្ចឹងវាដូរនៅពេលណាដែលចិត្តហ្នឹងស្ងប់ច្រើនមានន័យថាឯកកតានេះវាកើតរឿយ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 ដដែលដល់ដដែលឧទាហរណ៍នៅក្នុងចិត្តមួយដួងអញ្ចឹងអានេះស្មាកាលបរៀនចិត្តទេប៉ុន្តែនៅក្នុងចិត្តទាំងអស់សុទ្ធតែមានឯកកតាហ្នឹងមើលមករកឯកតាឃើញទូចពេកនេះឯកកតានោះនេះអញ្ចឹងអារូបធំនេះតំណាងឲ្យចិត្តមួយដួងអញ្ចឹងចិត្តកើតឡើងម្ដងកើតមួយដួងហើយដល់តែហេតុសម្បយុត្តធម៌មានន័យថាផ្សេងផ្សេងទៀតដូចផាសសញ្ញាចេតនាយើងរៀនហើយហ្នឹងហ្នឹងវាកើតជាមួយគ្នាហ្នឹងហើយក្នុងរូបមន្តវិញយើងថាម៉េចភាវៈនៃចិត្តមានអារម្មណ៍តែមួយមានន័យថាវានំសហជាតធម៌ទាំងអស់ហ្នឹងឲ្យតាំងនៅក្នុងអារម្មណ៍ណាមួយឧទាហរណ៍ថាឥឡូវអានេះតោសមូលចិត្តចឹងខឹងណាគេចឹងបើសិនជាគណៈហ្នឹងយើងអត់ផ្ដោតទៅរើអ្នកហ្នឹងទេខឹងហ៎បើភ្លេចអ្នកហ្នឹងបាត់ខឹងហ៎អត់ទេអញ្ចឹងនៅពេលដែលខឹងអ្នកហ្នឹងណាឯកកតាហ្នឹងវាបបួលអាសម្បយុត្តធម៌ហ្នឹងឲ្យគិតទៅរកអកតហ្នឹងឃើញទេអាគណៈហ្នឹងក៏មានឯកកតាដែរអាខឹងគេហ្នឹងក៏មានសមាធិដែរណាហ្នឹងឯងហៅថាមិច្ឆាសមាធិនោះហ្នឹងហើយសមាធិមាន2សម្មាសមាធិនិងមិច្ឆាសមាធិអាលោភៈហ្នឹងក៏អាចជាសមាធិដែរផ្ដោតទៅលើអ្នកណាមួយនឹកគេមិនភ្លេចសោះហ្នឹងហើយអញ្ចឹងឯកកតាហ្នឹងគឺវាតែងតែនាំសម្បយុត្តធម៌នោះឲ្យគិតទៅលើអ្វីមួយអត់ឲ្យងាកទៅណាទេអញ្ចឹងណាផ្ដោតទៅលើហ្នឹងប៉ុន្តែមានពេលខ្លះវានឹកមកផ្លេតទៅដោយសារវាអំណាចវាខ្សោយក៏វាទៅនឹករឿងផ្សេងទៅប៉ុន្តែគ្រប់ការដឹងទាំងអស់កុំតែមានឯកកតាហ្នឹងយើងគ្មានដឹងអីទេក៏យើងផ្ដោតរឿងអីមួយចាប់អីមួយមិនបានទេហ្នឹងហើយអញ្ចឹងឯកកតាហ្នឹងហាក់ដូចជាសម្បយុត្តធម៌ហ្នឹងនៅស្ងៀមចឹងទៅវាជាអ្នកធ្វើឲ្យសម្បយុត្តធម៌ផ្ដោតទៅលើរឿងអីមួយផ្ដោតទៅលើរឿងអីមួយ
ហ៎រៀនវិញ្ញាណមុនចេតនាថាខ្លាំងដែរតែពេលចេតនាចូលតែចេតនាគឺឲ្យគឺនៅក្នុងនឹងដែរហ្នឹងហើយខណ្ឌដាស់តឿនឲ្យគេធ្វើកិច្ចរបស់គេអាហ្នឹងចេតនាប៉ុន្តែมันបានចាប់ថាស្អីមួយឯងអញ្ចឹងអានោះខណ្ឌជំរុញឲ្យគេធ្វើការងាររបស់ខ្លួនក៏ប៉ុន្តែដល់អេកកតានេះគឺធ្វើឲ្យសម្បយុត្តធម៌ទាំងអស់ផ្ដោតទៅលើស្អីមួយនឹងអាវាមានផွញរបស់វាអញ្ចឹងបានអង់គ្លេសប្រែថាផွញនឹងឲ្យវាចំស្អីមួយសកត់ទៅលើស្អីមួយសកត់ទៅលើស្អីមួយនឹងហើយវាធ្វើការសហការគ្នាវាអត់ច្រឡំគ្នាទេយើងរៀនអ្នកច្រឡំតែវាអត់ចេះច្រឡំគ្នាទេអានោះនឹងយើងរៀនអាចច្រឡំប៉ុន្តែធម៌នឹងវាអត់ច្រឡំគ្នាទេអញ្ចឹងណាដូចនៅក្នុងក្រុមហ៊ុនមួយហ្នឹងវាមាន manager វាមានអីណាវាមាន associate អីអីណានៃយើងមើលមនុស្សរាប់រយមើលទៅដូចស្រៀងគ្នាច្រឡំគ្នាតែប៉ុណ្ណឹងអត់ទេវាមានការងារគេខុសនេះប៉ុន្តែសរុបមកផលិតចេញជារបស់ product មួយអញ្ចឹងគ្នាប្រមាណក៏ដោយនៅក្នុងក្រុមហ៊ុនហ្នឹងមានតាំងពីប្រធានមានអនុប្រធានមានស្អីឧទាហរណ៍ក្រុមហ៊ុនផលិតឡានមួយចុះអញ្ចឹងមិនមែនមនុស្សម្នាក់ធ្វើការទេមែនទេវាមានខុសគ្នាដូចអ្នកធ្វើយន្តហោះអ្នកធ្វើស្លាបធ្វើតែស្លាបទៅអ្នកធ្វើខាងអីធ្វើតែនឹងទៅប៉ុន្តែសរុបមកសម្រាប់តែរឿងមួយគឺយន្តហោះហ្នឹងខាងក្រុមហ៊ុនផលិតយន្តហោះអាចិតនេះគឺសរុបមកគឺសម្រាប់ឲ្យទៅជាសកម្មភាពស្អីមួយមកពីចិត្តហ្នឹងប៉ុន្តែតម្រាំទៅវាសម្រាប់ជាកម្មគេអីមួយហ្នឹងវាមានទូនាទីផ្សេងគ្នាភាសៈវាប៉ះផ្ទុកទៅអាសញ្ញាវាចងចាំទៅអាចេតនាវាដាស់តឿនគេទៅអាកកតាហ្នឹងវាធ្វើមានផွញមួយដើម្បីនាំសម្បយុត្តធម៌ឲ្យគិតតែរឿងហ្នឹងអញ្ចឹងទៅឃើញទេតែវាអត់ច្រឡំគ្នាណាដូចស្មាថាអញ្ចឹងយើងរៀនអាចច្រឡំប៉ុន្តែធម៌នឹងវាអត់ច្រឡំហ្នឹងហើយចាប់បានខ្លះអញ្ចឹងហ្នឹងហើយអញ្ចឹងអេកកតាមានន័យអញ្ចឹងបើអេកកតានេះវាកើតហើយកើតទៀតកើតហើយកើតទៀតមានន័យចិត្តហ្នឹងស្ងប់ក៏បើកើតភ្លឹបភ្លែតអាហ្នឹងគេចិត្តល្វើល្វាយប៉ុន្តែវានៅតែជាអេកកតាអញ្ចឹងប៉ុន្តែដោយសារវាភ្លឹបភ្លែតកើតហើយកើតទៀតអត់ទេយើងផ្ដោតរឿងអីមួយអញ្ចឹងទៅវាអត់មាននឹករឿងអីផ្សេងទេអញ្ចឹងវាលុតទៅវាចាប់អានឹងទៀតលុតទៅចាប់អានឹងទៀតលុតទៅចាប់អានឹងទៀតហ្នឹងហើយពីមួយជាប់ហ្នឹងហើយទៅក្នុងអារម្មណ៍តែមួយហ្នឹងនៅពេលដែលល្វើល្វាយក្រាន់តែយើងហៅថាល្វើល្វាយប៉ុន្តែដោយសារវាដូរអារម្មណ៍វាដូរផွញវាដូរផွញរបស់វាម្ដងវាចាប់អានេះម្ដងវាចាប់អានោះម្ដងវាចាប់អានេះម្ដងចាប់អានោះដោយសារពេលហ្នឹងអាអេកកតាហ្នឹងវាកើតមួយផ្លេតដល់មួយផ្លេតទៅយើងដូរម្ដងគិតអានេះម្ដងគិតនោះប៉ុន្តែបើអេកកតាចាប់តែមួយនឹងជាប់អានឹងយើងមានអារម្មណ៍ថាចិត្តយើងនឹងស្ងប់ទូរទីវិញសូម្បីតែនៅក្នុងជាមួយឧទ្ធចៈក៏ដោយឧទ្ធចៈយើងប្រែថាល្វើល្វាយប៉ុន្តែនៅក្នុងឧទ្ធចៈហ្នឹងអេកកតានោះនឹងដែរប៉ុន្តែដោយសារវាកើតឲ្យលុតទៅវិញវាដូរអារម្មណ៍ទៅវាទៅចាប់អានេះទៀតវាទៅចាប់អានោះទៀតទៅចាប់អានេះទៀតទៅចាប់អានោះទៀតចឹងដែរប៉ុន្តែទូរទីវានៅតែធ្វើឲ្យចិត្តតាំងនៅក្នុងអារម្មណ៍តែមួយហ្នឹងហើយបើវាធ្វើការបានតិចយើងសំគាល់ថាចិត្តអត់នឹងតែបើវាចាប់ដដែលយើងក៏សំគាល់ថាចិត្តនឹងតែប៉ុណ្ណឹងប៉ុន្តែវាទៅនៅតណាក៏វានៅតែចាប់អញ្ចឹងវានៅតែចាប់អារម្មណ៍ធ្វើឲ្យចិត្តនឹងអញ្ចឹងប៉ុណ្ណឹងមិនបាច់រៀនច្រើនពេកយល់តិចតិចទុកឲ្យឆ្ងល់វិញមែនទេ
អឺអានឹងជួនកាលយើងរៀនខណ្ឌយោឈ្មោះរបស់វាសិនអញ្ចឹងក៏ប៉ុន្តែលក្ខណៈវាកាន់តែច្បាស់ទៅនៅពេលដែលយើងរៀនសម្បយុត្តដល់សម្បយុត្តយូរយូរទៅរៀនដល់ចិត្តដល់ឈានដល់អីដល់អង្គឈានដល់អីទៀតនិយាយទៅទៅវាជួយគ្នាឧទាហរណ៍ដូចយើងរៀនគណិតអញ្ចឹងនៅពីក្មេងទៅជួនកាលយើងចាំទៅរូបមន្តសិនណាណាដល់ពេលយើងរៀនពុះទៅពុះទៅបានបណ្ដឹងថាអូអានឹងវាត្រូវតែអញ្ចឹងពីមុនម៉ែមានអារម្មណ៍អញ្ចឹងអត់ចង់ហ៊ានរៀនច្រើនទេខ្លាចភ្លេចអស់ពីមុនណារៀនអីអញ្ចឹងរៀនច្រើនតិចភ្លេចអស់ទៅប៉ិនអត់ទេអាចំណេះហ្នឹងតើកាលណាយើងរៀនទៅវាប្រតិកគ្នាវាជួយគ្នាដល់ទៅមុខទៅទាញមកវិញទៅមុខទៅទាញមកវិញដូចកណិតអញ្ចឹងបើយើងរៀនធំតាថ្នាក់ទី4ឲ្យឈប់យើងខ្លាចភ្លេចនៅតែប៉ុណ្្នឹងទៅមុខរួចទេប៉ុន្តែយើងរៀនទៅពោះទៅពោះទៅពោះទៅដល់មកមើលអាក្រមវិញអូធូរលហុយនឹងយល់តែខ្លួនបើចាំបើអត់យល់ហ្នឹងបើអត់យល់យល់តែទៅមុខហ្នឹងហើយអញ្ចឹងបានយើងត្រូវមានក្រុមរៀនសូត្រឲ្យយើងពិភាក្សាគ្នាហ្នឹងណាហ្នឹងសុចិពលិអ្នករៀនរឿងព្រះត្រៃ3ដកថ្លៃតាមចំនួនប្រកបដោយអង្គ4គឺសុចិពលិហ្នឹងហ្នឹងសុប្រែថាស្ដាប់គេចែកខ្នន់គ្នាគិតចំណាំប៉ុកអោយសាក់សួរសាំលីអោយចំឡងគាត់ទុកណាបើអ្នកប្រះចាក់បងអំពីអង្គ4ប្រការពុំបានជាអាចារ្យរៀនចាស់ស្លាប់ក៏អត់ចេះដែរសុនោះស្ដាប់ឲ្យវាមានយល់និងអត់យល់អញ្ចឹងរៀនបកើតសំណួរពីអាកន្លែងនោះសួរណាបានបើគ្រូចឹមគាត់តែងគាត់ថែមួយទៀតវិមួយទៀតណាវិនឹងវិសច្ចនាវិឆ្លើយកំតញ្ញតោះកំខ្លាចខុសព្រោះចង់ចេះអញ្ចឹងមិនតែសួរនៅពេលដែលគេមិនតែសួរគេទេអាចរៀនឆ្លើយគេទៀតហ្នឹងឬក៏ឆ្លើយគ្រូសួរឬក៏មិត្តភ័ក្ដិសួររៀនគិតរៀនឆ្លើយទៀតហ្នឹងហ្នឹងគាត់ថែមួយទៀត5អង្គ5ទាំងអស់ប៉ិនថ្មជាគិតថាវាមិនហួសវិស័យរបស់យើងមែនទេហ៎មកយើងមិនសូវដែរនិយាយហ្នឹងអាត្មារៀនអភិធម្មអត់បាក់ដូចរៀនអង់គ្លេសផងអង់គ្លេសនិយាយមិនកើតអភិធម្មដាក់ដូចត្រូវគ្នាហ្មងហ្នឹងហើយអញ្ចឹងនេះមើលលក្ខណៈវាដើម្បីសម្គាល់លក្ខណៈតិចតកៈរបស់ឯកកតាចុះពាក្យបល័យបើញាតិញោមមិនចាំក៏កុំនេះកណយលលក្ខណៈរបស់វាទៅហើយមើលពាក្យសម្រាយទៅក៏បានដែរអវិខេបៈលក្ខណៈមានការមិនរវើរវាយជាលក្ខណៈរបស់វាអញ្ចឹងថាដឹងទៅស្អីទេឯកកតាយើងអាចយល់ន័យថាវាអត់រវើរវាយឬក៏វាតាំងនៅក្នុងរឿងអីតែមួយគណៈហ្នឹងហៅថាអេកកកតាហើយសភាពហ្នឹងមានទេយើងហ្នឹងមានពេលខ្លះស្លុងទៅក្នុងអីមួយមែនទេហ្នឹងហើយនៅពេលដូចបញ្ញោមប្រុសអាត្មាគាត់ដូចរៀងចិត្តគាត់ហ្នឹងបើថាគាត់កំពុងនិយាយគ្នាយើងទៅកេះអត់លឺទេណាអត់លឺគាត់ដោតទៅនឹងចុះណ៎គាត់ផ្ដោតមើលតែផ្លូវអញ្ចឹងតែ
សហជាតានំសម្បន្ទនៈរក្សាមានការប្រមូលសហជាតទទួលមកជាកិច្ចប្រមូលមកជាអីប្រមូលមកឲ្យស្ងប់ជាមួយវានោះហ្នឹងនេះឧបសមៈបច្ចុប្បដ្ឋានាមានការចូលទៅស្ងប់ជាអាការៈប្រកបអញ្ចឹងដូចរូបដែលអាត្មាបង្ហាញមិញអញ្ចឹងទេហោដូចនៅក្នុងហ្នឹងវាមានធម៌អីផ្សេងផ្សេងគ្នាមានមោហៈមានកុកកច្ចៈមានស្អីស្អីនៅក្នុងហ្នឹងមានឯកកតាដែរក៏ប៉ុន្តែគណៈពេលដែលវាធ្វើកិច្ចរបស់វាហ្នឹងវាធ្វើឲ្យសហជាតិធម៌ឬក៏សម្បយុត្តធម៌ទាំងអស់ហ្នឹងដែលកើតជាមួយវាហ្នឹងកាន់យកអារម្មណ៍តែមួយហ្នឹងហើយហើយមែនតែនទៅតែអញ្ចឹងឯងចិត្តរបស់យើងចាប់យកអារម្មណ៍ម្ដងបានតែមួយឯងចាប់បានតែមួយទោះបីឥឡូវមើលមកអាត្មាអញ្ចឹងឃើញដូចលឺផងឃើញផងប៉ុន្តែពើវាដូរគ្នាលឿនណាអាចិត្តលឺហើយនឹងឃើញវាដូរគ្នាភ្លឹបដល់ពេលអាយើងចាស់បន្តិចទៅអាភាពវ័យឆ្លាតរបស់យើងនឹងឬក៏ហៅថាខួរក្បាលរបស់យើងវាអន់ទៅណាវាលែងសូវដូរវាដូរលែងសូវលឿនណាហ្នឹងវាដូរលែងសូវលឿនជួនកាលមនុស្សពីរនាក់និយាយមកយើងចាប់បានតែមួយឯងនៅក្មេងនិយាយទាំងពីរនាក់ចាប់បានទាំងពីរអ្នកណាថាអីពុះវាលឿនណាហ្នឹងហ่ะចុះប្រាប់ថាសតិគ្រប់អារម្មណ៍នឹងយ៉ាងម៉េចសតិដែលថាទៅគ្រប់ណាហ្នឹងចាំដល់សតិហ្នឹងហ่ะសតិក្រងរលឹកដឹងថាជាស្អីហ្នឹងហ่ะអានេះបើសតិវានៅក្នុងតពុសោបនៈទេណាសតិតែឯកកតានេះកើតគ្រប់កុសលក៏កើតអកុសលក៏កើតវិបាកក៏កើតឃើញណាអញ្ចឹងបានយើងយល់កាយើងនិយាយទាំងសមាធិទៅសមាធិទៅអាសមាធិខ្លះអកុសលយើងអត់ទាំងចែកវាដាច់ផងឧទាហរណ៍ឥឡូវយើងសមាធិដើម្បីឲ្យចិត្តស្ងប់បខំចិត្តឲ្យស្ងប់អកុសលបាទជំរុញខ្លួនឯងបាទអត់យល់អញ្ចឹងបានត្រូវរៀនឲ្យដឹង concept របស់វាសិនតែអញ្ចឹងចេញដំណើរទៅអត់ខុសទេសុខបតតឋានៈមានសុខវេទនាជាហេតុចិត្តអញ្ចឹងចិត្តនឹងវាអាចស្ងប់បានបើយើងកើតទុកខ្លាំងវាស្ងប់ទេបាក់ចិត្តខ្លាំងស្ងប់ទេអត់ទេអញ្ចឹងដល់វាមានអាសេចក្តីសុខវេទនានឹងកើតឡើងដែរបានវាអាចស្ងប់តាំងនៅក្នុងអារម្មណ៍ណាមួយយូរបានអញ្ចឹងណាអត់សំបីតែយើងអង្គុយសមាធិក៏ដោយទៅអង្គុយស្រួលកាយហ្នឹងវាត្រង់ស្រួលវាអត់សពួនវាអត់អីអាហ្នឹងទៅបានស្ងប់ហើយចុះអាឡៃតាឈឺបោសគូតបានអីស្ងប់មែនទេហ្នឹងហើយបន្ទាត់ឋានរបស់វាអញ្ចឹងសរុបមកមិនបាច់ចាំទាំងអស់ហ្នឹងឯងគាត់ថាមិនទៅឯកកតាថាគណៈណាដែលចិត្តហ្នឹងចាប់យកអារម្មណ៍តែមួយគណៈហ្នឹងហៅថាឯកកតាអារម្មណ៍តែមួយអារម្មណ៍ស្អីគេជារូបជាសំឡេងជាក្លិនជារសមិនមែនចាប់ម្ដង5ទេវាចាប់ម្ដង1អញ្ចឹងណាម្ដង1ឲ្យតាំងនៅក្នុងអារម្មណ៍តែមួយហ្នឹងមិនមែនតែខ្លួនវាទេវានាំអាធរឯកោតមួយវាឲ្យគិតទៅដល់អារម្មណ៍ហ្នឹងដែរអាហ្នឹងឯងឯកកតាឬក៏យើងថាឯកកតាហ្នឹងពេលដែលអត់រវើរវាយថាអញ្ចឹងណាថាអញ្ចឹងក៏បានដែរមិនទាំងកាយទាំងចិត្តហ្នឹងសុខវេទនាគំចាស់លក្ខណៈរបស់ឯកកតាហ្នឹងពេលដែលនាំសម្បយុត្តធម៌ទាំងអស់ឲ្យធ្វើកិច្ចជាមួយគ្នាហ្នឹងអត់មានការរវល់រវាយ
តែបើសិនជាចិត្តដែលរវល់វាដោយសារអុញចិត្តចាក់អីព្រះអង្គហ្នឹងវាដោយសាររឿងផ្សេងហ្នឹងតួនាទីវានៅតែធ្វើឲ្យចិត្តស្ងប់ចឹងទោះបីនៅក្នុងចិត្តរវើរវេក៏ដោយតួនាទីវានៅតែធ្វើឲ្យចិត្តស្ងប់ចឹងដូចថ្នាំចឹងណាឧទាហរណ៍ថ្នាំសម្លាប់មេរោគតួនាទីវាសម្លាប់មេរោគប៉ុន្តែដល់ហើយយើងនៅស្លាប់លេបថ្នាំហ្នឹងហើយបាក់មេរោគវាខ្លាំងជាងមិនមែនស្លាប់ដោយសារវាទេសួរថាវានៅធ្វើតួនាទីវាទេវានៅប៉ុន្តែវាសម្លាប់មេរោគវាអត់តន់វាខ្សោយជាងគេហ្នឹងហើយចឹងនៅក្នុងអាចិត្តរវើរវេហ្នឹងក៏មានឯកកតាហ្នឹងដែរចឹងមិនបានវារវើរវេថាមកវាខ្សោយតែតួនាទីវានៅដដែលតែអាកិលេសផ្សេងនោះវាខ្លាំងជាងវាធ្វើឲ្យវែងវល់វល់ទៅអញ្ចឹងណាតួនាទីវានៅតែអញ្ចឹងដូចទៅថាមនុស្សឈឺហើយពេលដែលចិត្តផុតអញ្ចឹងណាលោកចាស់ពេលហ្នឹងអត់មានអីកតាឯកកតាទេមានទាំងអស់មានទាំងអស់គ្រប់ចិត្តអញ្ចឹងបានហៅថាសัพพចិត្តសាធារណចិត្តសឹកហ្នឹងគ្រប់ចិត្តទាំងអស់តាំងពីកើតរហូតដល់ស្លាប់ចិត្តណាក៏មានវត្តមានវាដែរហ្នឹងហើយរវើរវាយនឹងហើយដោយសារអីអានឹងវាខ្សោយវានៅតែធ្វើតួនាទីវាអញ្ចឹងក៏មិនដែរវាខ្សោយជាងគេហ្នឹងហើយវាខ្សោយហ្នឹងហើយដូចអំបិលអញ្ចឹងអំបិលមានលក្ខណៈម៉េចប្រៃអញ្ចឹងទោះបីវាថែមជាតិល្វីងមកប្រមាណចឹងដាក់អំបិលមកគ្របទៅសួរថាអំបិលវាដាល់ធ្វើកិច្ចល្វីងហ៎វានៅតែប្រៃក៏ប៉ុន្តែដល់ពេលអាជាតិផ្សេងនឹងវាខ្លាំងពេកយើងរកភ្លក់អំបិលនឹងមិនឃើញទេប៉ុន្តែអំបិលវានៅតែធ្វើកិច្ចប្រៃរបស់វាអញ្ចឹងស្ករផ្អែមហ្នឹងហើយប៉ិនដាក់បដូរពេជ្រឡើង1គីឡូហើយស្ករដាក់បន្តិចឧទាហរណ៍អញ្ចឹងណាស្ករដាក់បន្តិចយើងរកភ្លក់អាផ្អែមនោះអត់ឃើញទេឃើញទេប៉ិនសួរថាស្ករវានៅតែផ្អែមទេនៅតែផ្អែមក្នុងហ្នឹងវានៅតែផ្អែមតែវាផ្អែមអត់ដល់អាល្វីងអញ្ចឹងអាអេកកតាហ្នឹងនៅតែមានទូនាទីធ្វើឲ្យចិត្តស្ងប់ក៏ប៉ុន្តែមិនក៏លវើលវេថាមកពីឧទ្ធចៈហ្នឹងវាខ្លាំងអាធ្វើឲ្យលវើលវេហ្នឹងវាខ្លាំងជាងចាប់បានទេអញ្ចឹងឆ្លាតហ្នឹងណាទៅទៀតចឹងនឹងចូលមួយទៀតជីវិតិន្ទ្រីចេតសិកpsychic life psychic នេះគេប្រើថាផ្នែកចិត្តផ្នែកចិត្តសាស្ត្រអញ្ចឹងជីវិតផ្នែកនាមជីវិតព្រោះជីវិតមាន2ជីវិតផ្នែករូបកាយហើយនឹងជីវិតផ្នែកចិត្តវិញ្ញាណជីវិតិន្ទ្រីរូបវារសាផ្នែករាងកាយដល់ជីវិតិន្ទ្រីចិត្តសឹកវារសាផ្នែកនាមធម៌អញ្ចឹងជីវិតយើងមាន2ជីវិតរាងកាយនិងជីវិតផ្នែកចិត្តវិញ្ញាណនេះអាជីវិតិន្ទ្រីចិត្តសឹកនេះគឺជាជីវិតផ្នែកចិត្តវិញ្ញាណជីវិតិន្ទ្រីចេតសិកជាធម៌រក្សាសម្បយុទ្ធធម៌អញ្ចឹងឲ្យតែដឹងថាពាក្យសម្បយុទ្ធធម៌មានន័យថាធម៌ដែលកើតរួមជាមួយវាណាមើលរូបនេះមកទៀតនេះអញ្ចឹងនៅក្នុងនេះប្រកបជាមានជីវិតិន្ទ្រីនៅតណានេះនេះនេះហ្នឹងហើយកាលអាត្មាធ្វើវាអសរធំធំបើណាដល់ប៊ូតកុំព្យូទ័រទៅវាសរទៅចឹងអស់ទៅអត់បានរៀបវាឡើងវិញជីវិតិន្ទ្រីឃើញទេអញ្ចឹងឯកកតាមិញគ្រាន់តែមានទូនាទីធ្វើឲ្យចិត្តស្ងប់
ទាំងអស់គ្នាវានៅក្នុងហ្នឹងវាធ្វើឲ្យទាំងអស់គ្នាហ្នឹងស្ងប់ក៏ប៉ុន្តែវាអត់មានទូនាទីធ្វើឲ្យរស់ទេតែជីវិតន្ត្រីហ្នឹងវាធ្វើឲ្យសម្បយុទ្ធធម៌ដែលនៅជាមួយវាហ្នឹងរស់បានតាំងនៅបានបើអត់អានេះទេងាប់អស់អាហ្នឹងអ្នកធ្វើឲ្យសម្បយុទ្ធធម៌ទាំងអស់ហ្នឹងរស់ហៅថាជីវិតហ្នឹងវាធ្វើឲ្យសម្បយុទ្ធធម៌ហ្នឹងរស់បន្តទៅទៀតអីគេសម្បយុទ្ធធម៌នេះភាសាសញ្ញាចេតនាដែលវាកើតជាមួយគ្នាហ្នឹងហើយដូចស្មើលើកសម្លមួយចានអញ្ចឹងឧទាហរណ៍ដល់ឥឡូវយើងជីវិតន្ត្រីហ្នឹងថាដូចជាអំបិលចុះណាអញ្ចឹងនៅពេលដែលបងអំបិលចូលទៅក្នុងសម្លហ្នឹងវាធ្វើឲ្យសម្លមួយចានហ្នឹងឯងប្រៃទាំងអស់វាមិនប្រៃតែខ្លួនវាទេភ្លក់តាណាក៏ប្រៃដែរសម្លមួយចានហ្នឹងមែនទេហ្នឹងហើយទាំងសាច់ត្រីក៏ប្រៃទឹកក៏ប្រៃបន្លែក៏ប្រៃអីក៏ប្រៃហ្នឹងហើយឧទាហរណ៍នឹងអំបិលត្រូវឧទាហរណ៍ដូចប្រឡាក់ត្រីដើម្បីកុំឲ្យវាស្អុយមិនចឹងប្រើអំបិលអញ្ចឹងអំបិលហ្នឹងអាចការពារត្រីហ្នឹងកុំឲ្យវាហើមវាអីវាទៅវាចូលជ្រាបចូលទៅក្នុងសាច់អញ្ចឹងជីវិតន្ត្រីដែលវាកើតនៅក្នុងសម្បយុទ្ធធម៌ហ្នឹងវារក្សាទាំងខ្លួនវារក្សាទាំងធម៌ដែលកើតជាមួយវាហ្នឹងឲ្យតាំងនៅឲ្យតាំងនៅឲ្យប្រព្រឹត្តតទៅទៀតឲ្យរស់នៅនឹងឯងហ្នឹងហើយចាប់បានទេហ្នឹងហើយឃើញយើងរស់នៅនឹងដោយសារផ្សំរបស់ធម៌ឯងយើងគ្រាន់តែជាបំណែកនៃធម្មជាតិប៉ុណ្្នឹងឯងនឹងថាអញ្ចឹងក៏បានបើឧបមានឹងរាងកាយដូចជីវជាតិដែលទៅចិញ្ចឹមសារពាង្គកាយអញ្ចឹងហ្នឹងប៉ុន្តែជីវជាតិនឹងអត់រាងកាយក៏មិនបានដែរគឺវានៅក្នុងហ្នឹងអាហ្នឹងផ្នែករូបហ្នឹងជីវិតន្ត្រីចេតសិកជាធររក្សាសម្បយុទ្ធធររក្សាឲ្យវាតាំងនៅតទៀតឲ្យវារស់តទៀតគឺធ្វើឲ្យសម្បយុទ្ធធរតាំងនៅនិងប្រព្រឹត្តទៅតាំងនៅនឹងប្រព្រឹត្តទៅតាំងនៅមានន័យថាវាមិនវិនាសហ្នឹងហើយឲ្យប្រព្រឹត្តទៅទៀតណាចេះតែកើតបន្តទៅទៀតជីវិតន្ត្រីហ្នឹងបើឧទាហរណ៍នឹងពូជវិញបើពូជដែលយើងយកទៅដាំដូចកម្មពីមុនអញ្ចឹងណាហើយដល់ពេលយើងដាក់ដាំចុះក្នុងដីទៅជីហើយនឹងទឹកហ្នឹងណាដូចជាជីវិតន្ត្រីហ្នឹងអញ្ចឹងជីទឹកឬក៏ស្អីដែលធ្វើឲ្យអាពូជនឹងវាដុះតទៅទៀតហ្នឹងរស់តទៅទៀតហ្នឹងដូចទឹកណាដូចទឹកដូចជីអញ្ចឹងហ្នឹងហើយបើពឹងតែពូជហ្នឹងដុះចេញតែបន្តិចអត់មានដីអត់មានទឹកអីវាស្វិតទៅវិញហើយអញ្ចឹងនៅពេលដែលវារសាតទៅទៀតហ្នឹងមិនមែនជាលក្ខមិនមែនជាអំណាចរបស់ពូជហ្នឹងតទៀតទេកម្មដែលបង្កើតឲ្យមានជីវិតហ្នឹងអលត់ដែរចឹងបន្តមកទៀតហ្នឹងតួអាតួជីវិតន្ត្រីវាអ្នករក្សាមកទៀតដូចទឹករក្សាផ្កាមកទៀតចឹងរក្សារុក្ខជាតិមកទៀតចឹងចឹងណាធោដែលឈ្មោះថាឥន្ទ្រីព្រោះភាពជាធំក្នុងការរក្សាអ្នកឥន្ទ្រីយើងចេះពាក្យឥន្ទ្រីមួយទៀតឥន្ទ្រីមានជាង20ហ៎ឥន្ទ្រីចឹងបានយើងប្រើនៅក្នុងសត្វស្លាបសត្វណាធំជាងគេហៅថាសត្វឥន្ទ្រីឥន្ទ្រីនឹងជាធំដូចជាចក្ខុន្ទ្រីជាធំក្នុងការឃើញហៅថាចក្ខុន្ទ្រី
សោតន្ត្រីជាធំក្នុងការលឺអញ្ចឹងអត់មានភ្នែកណាមកធ្វើកិច្ចលឺបានទេអានេះធំជាងអានេះជាបើយើងនិយាយទៀតជាប្រធានផ្នែកណាប្រធានផ្នែកមួយមួយណាចំោះមានប្រធានផ្នែករបស់គេគឺខៀនតន្ត្រីណាហើយតាមមាត់មានប្រធានផ្នែករបស់គេដាននេះគឺជីវហិនតន្ត្រីតាមកាយនេះមានប្រធានផ្នែករបស់គេហៅថាកាយយិនត្រីអតាមផ្លូវចិត្តមានប្រធានផ្នែករបស់គេគឺមនិន្ទ្រីបើឥន្ទ្រីចាស់ខ្លាគឺឥន្ទ្រី5មានសតិន្ទ្រីសទ្ធាវិរិយិន្ទ្រីព្យាយាមសទ្ធិន្ទ្រីសទ្ធិន្ទ្រីតាមដំបងគេហ្នឹងសទ្ធិន្ទ្រីរៀងទី1វិរិយិន្ទ្រីការព្យាយាមទី2សតន្ត្រីទី3សមាធិន្ត្រីសមាធិនឹងទី4បញ្ញាទី5បញ្ញន្ត្រីដែលពុទ្ធថាទៅប្រោសអ្នកមានឥន្ទ្រីចាស់ខ្លាមានឥន្ទ្រីចាស់ខ្លាហ្នឹងគឺអ្នកណាដែលមានធัว5ហ្នឹងចាស់ខ្លាពេញវឹកហាត់បានល្អនសំបានមកច្រើនមកសំហ៎អឺបានតាសេអើចឹងចឹងបានពេលដេញចូលឆ្នាំអាត្មាឲ្យពូឲ្យញាតិញោមឆាប់ចាស់ហ៎ដែលឃើញហ្នឹងហើយហ្នឹងឆាប់ចាស់កុំឲ្យខ្លាចជាក្មេងយុច្រើនណាស្គាល់ក្មេងយុច្រើនហ៎ចាស់ធម្មតាតែចាស់វាទុំចាស់ខ្លាហ្នឹងគឺវាសំដៅទៅលើពាក្យខ្លាំងមុំចាស់ហ្នឹងមិនមែនចាស់ដូងណាចាស់កគីចាស់អឺចាស់ដូចស្លៅដូចជាធ្នង់ដូចជាចាស់ខ្លំអញ្ចឹងបានជួនកាលខ្លាចយើងស្ដាប់អានឹងអត់យល់ព្រះអង្គប្រើពាក្យផ្សេងទៀតហៅថាពលៈមានសទ្ធាពលៈវិរិយៈពលៈសតិពលៈសមាធិពលៈបញ្ញាពលៈអង្គធោតដែលប៉ិនខ្លាចយើងច្រឡំពលៈប្រែកម្លាំងហ្នឹងហើយអញ្ចឹងសទ្ធានឹងខ្លាំងកម្លាំងអញ្ចឹងអាឥន្ទ្រីនេះធំប្រែធំថាធំហ៎ឬចាស់ខ្លាហ្នឹងស្មារតីថែមហ៎ប៉ុន្តែដើម្បីកុំឲ្យយើងគិតថាឲ្យតែធំធំមិនមែនទេធំដល់ខ្លាំងទៀតអាធំអត់កម្លាំងដើរដួលខ្លួនឯងអាហ្នឹងហ្នឹងអាធំឲ្យខ្លាំងទៀតដូចជាពួកអឺកីឡាកាសអញ្ចឹងណាធំហើយខ្លាំងទៀតអញ្ចឹងបានមិនពេលខ្លះនៅក្នុងពោធិបក្ខយៈធម៌ហ្នឹងរាប់ថាជាអន្ត្រី5ពលៈ5ណាពលៈកណដសទ្ធាពលៈមកចេះស្អីហ្នឹងឬមានពេលខ្លះហៅថាសទ្ធាពលៈចេះស្អីអញ្ចឹងមកអានេះសវិរិយៈពលៈសតិពលៈសមាធិពលៈបញ្ញាពលៈមកអត់ស្អីដាក់នេះអញ្ចឹងញាតិញោមដែលឮថាព្រះអង្គប្រមើលមើលសត្វលោកដែលមានឥន្ទ្រីចាស់ខ្លាឃើញទេ
ពុទ្ធកិច្ចរបស់ព្រះអង្គមាន5ពេលព្រឹកប្រមាលមើលឧបនិស្ស័យហ្នឹងប្រមាលមើលអ្នកណាដែលមានអាហ្នឹងហ្នឹងហើយអញ្ចឹងអាហ្នឹងណានសំឲ្យសំខ្លួនឯងហ្នឹងហើយអញ្ចឹងសទ្ធិន្ទ្រីនេះសទ្ធានេះគឺសំដៅទៅដល់ការយល់ត្រូវឬក៏ជឿត្រូវគឺជឿវាមានពីរមានជឿខុសវាមានជឿត្រូវហ្នឹងហើយពុំមានពេលខ្លះយើងជឿត្រូវដែរតាយើងពិសោធន៍អត់បានទេក៏ប៉ុន្តែតាមការពិចារណាយើងជឿថាហ្នឹងប្រកបជាមានពុទ្ធសមហេតុផលប៉ុន្តែថាយើងពិសោធន៍បានទេយើងក៏អត់បានតែយើងជឿទៅត្រូវឧទាហរណ៍ថាសីហសេនាបតីសួរព្រះអង្គថាតើព្រះអង្គបញ្ញត្តិពីទានបានទេឲ្យឃើញឲ្យឃើញប្រកបបានទេអានិសង្ខទានហ្នឹងបានព្រះអង្គថាបានទី1អ្នកឲ្យទានតែងជាទីស្រឡាញ់រាប់អាននៃជននឹងពួងឃើញទេទី2អ្នកឲ្យទានតែងមិនមានការខ្មាស់អៀនអន់ដាក់កចោះនៅកដាលទីចំណោមចំនួនជនហ្នឹងហើយកិត្តិស័ព្ទរបស់អ្នកឲ្យទានតែងតែផ្សាយទៅល្អហើយអ្នកឲ្យទានតែងជាទីចូលទៅរករបស់សមណព្រាមដូចប្រៀបដូចជាដើមឈើផ្ដោមលុបដកសបសាបសៃយ៉ាងហើយទី5អ្នកឲ្យទាននឹងដែលមានប្រកដីឲ្យទាននឹងចិត្តស្លាប់នឹងមានចិត្តស្ងប់ហើយទៅកាន់សុគតិភពបានគាត់ថាម៉េចគាត់ថាអាទិតាំងពី1ដល់4ទៅបីព្រះអង្គមិនថាក៏ខ្ញុំព្រះអង្គគិតឃើញអ្នកហ្នឹងព្រោះវាអញ្ចឹងហើយខ្ញុំព្រះអង្គធ្វើទានវាអញ្ចឹងមែនប៉ុន្តែអាទី5ខ្ញុំគាត់អង្គគិតមិនឃើញប៉ុន្តែខ្ញុំព្រះអង្គជឿព្រះអង្គលក្ខណៈអញ្ចឹងសធាក្រោយពីការពិចារណាមើលថាវាដូរច្រើនអ្វីដែលខ្លួនឯងពិសោធន៍មើលច្រើនហើយសូម្បីតែអាមួយទៀតដែលយើងគិតថាវាមើលអត់ឃើញហ្នឹងក៏ប៉ុណ្ណេះជឿទុកចិត្តសធានឹងប្រែទៅទុកចិត្តក៏បានដែរអញ្ចឹងណាបើទៅជឿខ្មោចជឿព្រះជឿបិសាចថានាំសេរីសួស្តីអីណាអាហ្នឹងមិនមែនសធាទេអាចប្រើថាពាក្យថាជឿដែរក៏ប៉ុន្តែមិនមែនសធាទេពីព្រោះសធាវានៅក្នុងសោបនៈនៅខណៈហ្នឹងសូម្បីជឿខុសក៏ដោយក៏ជាសធាដែរមានពេលខ្លះណាឧទាហរណ៍ថាឃើញពីខំអង្គលោកសង្រួមល្អលោកចេញពីព្រៃមកលោកកាន់បាតមួយប៉ុន្តែពុតចោលបន្លំឯណាចោលបន្លំឯប៉ុន្តែយើងជ្រះថ្លាឃើញលោកអត់មានចង់បានអីចឹងនោះយើងក៏ជឿជាក់ថាលោកជាមនុស្សល្អហើយក៏ថ្វាយទានទៅខណៈហ្នឹងសធាពន្សសទ្ធាបែបហ្នឹងអាក្រក់ឯងអត់អាក្រក់ទេល្អទេចាំមនុស្សហ្នឹងអាក្រក់ទៅគាត់ទៅអញ្ចឹងសទ្ធាហ្នឹងវាមិនមែនទល់តែត្រូវក៏ឃើញគ្រប់យ៉ាងបានហៅសទ្ធាទេអញ្ចឹងអាត្មាជឿថាឃើញគេប្រកែកគ្នារឿងពាក្យសទ្ធានិងសទ្ធាប្រែតពលត្រូវសទ្ធាពលត្រូវមានន័យថាវាអត់មានអីខុសទៅលើអបចិត្តទេសទ្ធាអត់ខុសទេក៏ប៉ុន្តែវាអាចខុសទៅលើអបចិត្តអបចិត្តអាចវានិច្ឆ័យមនុស្សខុសតែក្នុងនេះអត់អាក្រក់ឯងដូចយើងជឿជាក់ថាលោកមានសិលបរិសុទ្ធណាយើងក៏ជ្រះថ្លាយើងក៏ឧបត្ថម្ភបូជាទៅលក្ខណៈល្អក្នុងចិត្តរបស់យើងហ្នឹងប៉ិនដល់លោកនោះអត់ល្អផងពីក្រោយអត់ល្អផងហ្នឹងប៉ិនសួរថាហ្នឹងឯងអញ្ចឹងឯងអញ្ចឹងបានសទ្ធានឹងវាចែកជា2សទ្ធាហៅថាចលៈសទ្ធាហើយនឹងអចលៈសទ្ធាចលៈសទ្ធានឹងគឺសំដៅដល់សទ្ធាដែលពិសោធន៍អត់បាននោះយើងគ្រាន់តែមើលអាការៈមើលទៅតំណងក៏ជ្រះថ្លាទៅអញ្ចឹងណាហ្នឹងសទ្ធាបែបនោះ
ហៅថាចលសទ្ធាពូថ្ងៃក្រោយតែដឹងមនុស្សនឹងខូចក្លក់ចិត្តអញ្ចឹងមែនទេនឹងជាថ្លាជាថ្លាមួយលោកលោកសឹកទៅក្លក់ចិត្តហ្នឹងដល់មួយទៀតហៅថាសុបតតិតសទ្ធាមួយទៀតអចលសទ្ធាឬក៏សុបតតិតសទ្ធាសទ្ធាដែលតាំងមមអត់កម្រើកអានឹងទួលសទ្ធារបស់អរិយបុគ្គលចលៈហ្នឹងសំរាយហ៎សំពាក្យអាចលៈសទ្ធារហ៎អូអូចេញមកត្រូវតយោណាណាហ្នឹងហ្នឹងជាងកាយយើងយល់ពាក្យទៅស្ដាប់ទៅព្រោះនឹងមែនទេយើងឲ្យលឺសទ្ធាដល់អស់លុយហងៃបើយើងសទ្ធាអស់លុយចុះអ្នកទៅបួសក្នុងព្រៃអត់លុយយើងគិតមិនអ្ហ៎ហើយលោកមានសទ្ធាពេញក្នុងការប្រព្រឹត្តធម៌តិចទៀតយើងរៀនដល់ហើយសទ្ធាហ្នឹងសទ្ធាខាងលើនេះសទ្ធាអ្នកអត់ប៉លត្រូវធម៌ពិតប្រាកដហ្នឹងហើយអ្នកអត់សម្រេចធម៌បដិបត្តិប្រហែលឆ្នាំក៏ដោយសទ្ធារបស់គាត់នៅតែជាអចលៈនៅតែជាចលៈសទ្ធាអញ្ចឹងមើលដូចបាសក់មួយគាត់បដិបត្តិធម៌32ឆ្នាំដល់ចុងក្រោយវាអត់សម្រេចអីសោះគាត់ថាមិនអាចរួចចាក់ផុតទុកបានគាត់ទៅជឿអីផ្សេងទៅឃើញទេអញ្ចឹងបានពុទ្ធជនយើងហៅថាអនិច្ចតបុគ្គលបាច់អួតទេអញ្ចឹងបានព្រះអង្គឲ្យសែបគប់ឲ្យប្រយ័ត្នហ្នឹងហ្នឹងយើងកាលមករៀនធោរៀនធោរៀនធោបាត់មុខតែប្រហែលឆ្នាំនោះនៅវាអត់ទៀងអញ្ចឹងហ៎អញ្ចឹងបានអាត្មានៅពេលដែលយល់ធោណាអាត្មាអត់ចម្លែកអីទេហើយក៏គ្មានទៅសើចចំអកថាអូគាត់នេះអញ្ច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 េះថ្ងៃក្រោយទៅវាខុសចេះចុះចុះធ្វើម៉េចអ្នកដែលជាពុទ្ធជននឹងប្រៀបដូចជាមេរោគអត់តន់ព្យាបាលចឹងនៅពេលដែលតមចំណីនៅពេលដែលហាត់ប្រាណនៅពេលដែលជួបដុកទ័រល្អចេះឲ្យថ្នាំពយាទៅក៏ចេះថារឿងស្រួលទៅប៉ុន្តែនៅពេលណាវាអស់ថ្នាំអស់អីទៅប៉ះចំណីអីផ្សេងវាលប់ចឹងពុទ្ធជនចឹងអញ្ចឹងມັນលឺពីណាបន្តិចទៅទៅធ្វើអាក្រក់អញ្ចឹងចុះថ្មវាអត់ចម្លែកអីទេបើសិនអរិយបុគ្គលទៅធ្វើអាក្រក់ស្មាឆ្ងល់ហ្មងអញ្ចឹងណាបើអរិយបុគ្គលជាសោតាបអនបុគ្គលស្រាប់ទៅធ្វើអាក្រក់នេះដល់ឈប់កម្រើកស្អីមកធ្វើកលែងកម្រើកដែរលែងកម្រើកមិនដូចរឿងសុពពុទ្ធកថាអញ្ចឹងនៅពេលទៅឃើញច្បាស់សច្ចធម៌ហើយគាត់នឹងឃ្លងហើយអ្នកសុំទេក៏ឃ្លងទៀតគាត់ចង់ទៅអរគុណព្រះសម្មាសម្ពុទ្ធក្រោកវាមិនតាន់គេមនុស្សច្រើនពេកព្រះអង្គមុនទៅវត្តបែរគាត់ទៅតាមផ្លូវអញ្ចឹងប៉ិនមកសាក់លបងគាត់ឈួរលើមេឃថាណែបរោះទូរគតកំសត់ណែឯងទៅណាថាយើងទៅជួបព្រះសម្មាសម្ពុទ្ធណែបរោះកំសត់ទូរគតណែឯងមិនគួរធ្វើដំណើរទៅជួបព្រះអង្គទេបើណែឯងធ្វើតាមយើងនឹងឲ្យណែឯងគ្រប់យ៉ាងឲ្យជាចង់បានជាក៏បានចង់បានធ្វើមេតបក៏បានចង់បានស្ដាច់ក៏បានហើយបានគាត់សួរថាកោអេសោ Who are you ណាកោអេសោមក Who are you អហង្សកោមហេយើងជាសកៈទេវរាជស្ដាច់ទេវតាអត់មានរំភើបអីទេ
ថាឲ្យមកអន្តពាលោសិណែជួនអន្តពាលអ្នកមិនគួរហៅបុគ្គលដូចជាយើងនេះថាជាបរោះកំសត់ទុរគតឡើយអ្នកប្រាជ្ញទាំងឡាយមិនដែលហៅមនុស្សដែលមានអរិយទ្រព្យថាជាជួនកំសត់ក្នុងលោកទេយើងមានពេញមានសធាធនៈទ្រព្យគឺសធាហិរៈធនៈទ្រព្យគឺហិរៈឃើញទេអតបៈធនៈទ្រព្យគឺអតបៈព្រោះការសម្រេចនឹងមានតែ2អ្នកទេដឹងខ្លួនឯងហើយនឹងព្រះអរហន្តអ្នកបរចិត្តវិជ្ជាហ្នឹងបើអត់មានព្រះអរហន្តណាដឹងគឺខ្លួនឯងដឹងឃើញទេសន្តិទ្ធិកោជាធោគឺព្រះរាជបុគ្គលដឹងពិតឃើញពិតដោយបច្ចវេកណៈញាណហ្នឹងអត់មានធ្វើប្រហែលប្រហែលឬកណាដល់ណាហើយអាត្មាលឺតែញាតយមអ្នកទៅប្រព្រឹត្តធោសួរអាត្មាតែចឹងនៅកណាធ្វើអញ្ចឹងទៅឃើញអញ្ចឹងឥឡូវនឹងវាដល់ណាហើយហើយច្រឡំតែខ្លួនឯងសម្រេចធោទៀតបើសម្រេចមែនវាអត់មានច្រឡំទេដូចយើងបានភ្លក់រសជាតិអីមួយវាអត់ច្រឡំតែយើងដាក់ដល់អណ្ដាតរបស់យើងឆ្ងាញ់មិនឆ្ងាញ់លេងហត់គ្រូគ្រូគ្រូមកសួរអាត្មាអត់ហត់ណាឆ្ងាញ់អត់ណាវាមិនត្រូវមែនវាមិនត្រូវស្បោស្បោញាតញោមកត់ទៅបដិបត្តិធួយក៏សួរអាត្មាអញ្ចឹងនឹកខ្ញុំធូនចេះទៅវាឃើញចេញចេញចេះខ្ញុំដល់ណាហើយបាទអាត្មាសើចមកថាញោមអ่ะដូចញោមឯងចេញពីពោធិសាត់ទៅដល់ពាក្យកណ្ដាលផ្លូវទេមកសួរអាត្មាថាកណ្ណាដល់ណាហើយអញ្ចឹងវាមិនតែខ្លួនឯងទេដឹងទៅវាល្មិចហ៎អីអ្នកដែលពលត្រូវធัวមែនតើសម្បាក់ក្នុងលោកនេះគុំទៅបឆោតលោកអត់បានហ្នឹងហើយគ្មានដូរឯអស់ដូរឯអស់បែរមុខចេញពីប្រពុតឯណែឯងចង់បំភ័យណែឯងចង់គំរាមស៊ូណាមីគំរាមក៏លោកអត់ភ័យខ្លាចហើយត្រូវបោះបង់ដំណើររបស់លោកដែរប៉ុន្តែប្រធជនយើងនេះមានពេលដូរហ្នឹងល្អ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 ពីមុនគិតថាទៅវត្តហ្នឹងល្អល្អល្អយូរយូរទៅធ្វើចាងគណៈកម្មការវត្តល្អល្អល្អឃើញលុយដូចតំណងទៅរឿងអីផ្សេងមែនហ្នឹងហើយត្រូវហើយអញ្ចឹងបានវិធីអញ្ចឹងបានយើងចេះថាឲ្យសាមគ្គីគ្នាទៅសាមគ្គីមិនបើចិត្តចងើងចងាងគ្រប់គ្នាមែនទេដើម្បីឲ្យវាស្របចូលគ្នាបានវាទល់តែចិត្តនឹងវាស្របគ្នាចិត្តនឹងបានអប់រំល្អហើយជិះបើម្នាក់ចិត្តចង្កេងចង្កាងប៉ះគេប៉ះឯងប៉ះគេប៉ះឯងហើយជាឲ្យសាមគ្គីគ្នាវាមិនទៅមិនរួចអញ្ចឹងដើម្បីឲ្យសាមគ្គីគ្នានឹងព្រះអង្គឲ្យរៀបខ្លួនឯងមុនឲ្យរៀបដំណើរចិត្តរបស់យើងមុនហ្នឹងហើយមិនអញ្ចឹងបើចិត្តចង្កេងចង្កាងហ្នឹងកាលណាចិត្តយើងមិនត្រូវគ្នាមួយយើងប៉ុណ្ណឹងតាំងពីអាត្មាអញ្ចឹងបានញាតញោមខ្លះក៏ថាអូយរឿងខ្លួនឯងអញ្ចឹងចេះនិយាយដែរដូចរឿងចិត្តអាត្មាមិនអាត្មានិយាយអស់ឥឡូវចិត្តវានៅមិនចិត្តវានៅខឹងចិត្តវានៅស្រឡាញ់គេចិត្តចង់ទៅបើកជើងមុងគេនិយាយអស់ថាមិនបានហ៊ាននិយាយការពុតនឹងការពុតតានឹងធូនិយាយទៅធូមែនហ្នឹងហើយត្រូវមានន័យថាមានន័យថាញាតញោមស្គាល់អាត្មាមែនតើហ្នឹងហើយញាតញោមស្គាល់មែនតើដល់ពេលញាតញោមជារសនមត់ថាអាត្មានឹងបរិសុទ្ធហើយបើសិនអាត្មាឆ្ងក់
បាក់ចិត្តហ្មងគេអត់ស្គាល់ស្មារតីហ្នឹងហើយអីអញ្ចឹងហើយការពាក្យស្មារតីមិនតន់យល់អាដំណើរធម្មជាតិរបស់ចិត្តមនុស្សកម្រិតរបស់ចិត្តមនុស្សហ្នឹងយ៉ាងម៉េចបើថាទុកចិត្តនរណាទុក 100% អញ្ចឹងហ៎ហៅថា fan ផ្កាប់មុខហ៎ហើយបើថាស្អប់ពីណាហើយមិនបាច់100ជាតិកុំឲ្យជួបអាប៉ៃហើយហ្នឹងដល់ពេលយើងយល់អញ្ចឹងទៅអាចិត្តស្រឡាញ់ងប់ហ្នឹងក៏វាថយទៅហេអាថាស្អប់ខ្លាំងរាប់រយជាតិហ្នឹងមកដកវិញអស់ហើយយើងពិចារណាមើលទៅគាត់មានអាក្រក់ស្អីគាត់មកពីយើងទៅហ្នឹងបើគាត់អាក្រក់ស្មើគេយកគាត់ធ្វើប្តីហ៎មាននារីម្នាក់ហ្នឹងគិតថាគាត់ហ្នឹងល្អហើយមិនក៏យើងឃើញតែអាក្រក់ទេភ្នែកយើងសាំស៊ីងរងព្រោះមានអ្នកផ្សេងគេស្រឡាញ់គាត់គាត់ស្លាប់គេយំហ៎ហើយយើងនេះនិយាយពីថាស្អប់អូយស្អប់ដឹងយកទៅណាទេលឺឈ្មោះមិនបានអ្នកដោយប្អូនវណ្ណៈណាអាស្មាធ្លាប់ប្រាថ្នាអត់ឲ្យជួបគាត់រាប់រយជាតិវណ្ណៈនឹងនិយាយធូនកានៅកូនណែនឆ្នាំ93រៀននៅកំពង់ឆ្នាំងរាប់អានគ្នាធ្វើបងប្អូននិយាយពីប្រច័នអាស្មាដោយប្តីប្រច័នប្រពន្ធចឹងដើរទៅណាមិនបានអីថាវាធុញទៅណាតាមទៅណាតាមមាញ់ស្អប់អីស្អប់អីទៅរឿងកានឹងរឿងធំហ៎យើងចាត់ថារឿងធំហ៎វាយគ្នាយំពេញហ្នឹងឯងហ្នឹងហើយរឿងរឿងវែងឆ្ងាយប៉ិនរហូតដល់ស្មាថាស្អប់កោតជាតិណាណាអោជួបអីអីថាគុំនិយាយរឿងថាស្មាកត់ខឹងអត់គុំឯងបើថាគុំអត់មាត់ប៉ុន្តែគុំចូលទៅរៀននៅពេញហើយហ្នឹងហើយបងម្នាក់នៅអាមេរិកហ្នឹងកាលហ្នឹងគាត់នៅលោកដែរគាត់អ្នកផ្សះផ្សាឲ្យត្រូវគ្នាវិញហើយអាត្មានៅតែអត់មាត់ចឹងហើយគាត់ដើរទៅណានៅអួតប្រាប់គេបងកណាបងកណាមួយលោកផ្សេងផ្សេងអាត្មាអត់ទៅលឺថាបងស្អប់អីស្អប់ម៉េះប៉ុណ្្នឹងហើយបាយគ្នារៀនមួយគ្នាអង្គុយថ្នាក់មួយគ្នាប្រហែលឆ្នាំហើយគាត់ក៏ទៅរៀននៅថៃចេញពីថៃក៏ទៅរៀននៅភូមាចេញមកវិញហើយចឹងអាត្មាធំធឹកហើយ20ជាងហើយទៅធ្វើគ្រូហើយចិត្តអាស្អប់ខ្លាំងហ្នឹងអត់ទេប៉ិនអត់ទុកចិត្តទេអត់ចង់សែបគប់ជាមួយទៀតប៉ិនដល់ដឹងថាយល់បរមត្តធម៌ហ្នឹងបានថាសែបគប់ជាមួយវិញហ្នឹងហើយហ្នឹងលែងខែទៅហ្នឹងអារឿងជាតិមុខជាតិក្រោយអីហ្នឹងក៏ហ្នឹងហើយអញ្ចឹងហ៎គំនុំថ្មណាដែលថ្មខឹងគាត់ស្អប់គាត់ពីកាលហ្នឹងណាវាអត់មានរឿងអាក្រក់អីច្រើនណាថ្មខឹងតែរឿងតាមទៅណាតាមទៅណាតាមឯគាត់ក៏សារភាពដែរគាត់ថាមកជីវិតគាត់គាត់ស្រឡាញ់តែមនុស្ស2នាក់អាគាត់ស្រឡាញ់ផ្កាប់មុខណាអាត្មានឹងមួយហើយគេនៅអាមេរិកនោះមួយស្រីឯនោះហុសពីហ្នឹងគាត់មិនដែលដឹងស្រឡាញ់ណាដិតដាមខ្លាំងហ្នឹងស្រឡាញ់ស្រឡាញ់យកងប់យករស់គាត់ថាធ្វើបាបខ្លួនឯងលោភៈមូលចិត្តហ្នឹងហើយរឿងស្មាននិយាយមួយគាត់គ្មានលក្ខអីទេគាត់ក៏និយាយស្មានក៏និយាយមានទេដល់ពេលយើងយល់ទៅសាមញ្ញហ្នឹងរឿងរបស់មនុស្សឃើញសាមញ្ញទេនៅពេលវាសាមញ្ញព្រោះនេះអាចិតសឹកទាំងអស់ដែលយើងមានលោភៈមានទោសៈសទ្ធធម្មជាតិទាំងអស់អញ្ចឹងបើវាមានព្រះអង្គឲ្យមើលវាទៅកុំលាក់ហ្នឹងហើយគាត់ទៅគាត់ឆ្លាញ់លោកចាស់ខ្ញុំកណាចូលខ្វល់អញ្ចឹងខ្ញុំកណាជប់ឆ្លាញ់ហ្នឹងហ្នឹងហើយហ្នឹងហើយមានអីឥឡូវធ្វើការមួយគ្នាដដែលប៉ុន្តែដែលអាចមកធ្វើការមួយគ្នាដដែលហ្នឹងដោយយកទោសៈយល់បរមត្ថដូចគ្នាណាហ្នឹងហើយធូរហ្នឹងធ្វើឲ្យអាត្មារំសាយគំនុំហ្នឹងអស់លីងអស់លីងមក
អត់មានសល់អីបន្តិចទេអាប្រាថ្នាថាប្រហែលជាតិហ្នឹងអស់លីងអញ្ចឹងការយល់ពីសភាវៈហ្នឹងសំខាន់ណាស់ណាគាត់មានខឹងនោះចាស់គាត់អត់មានខឹងអីទេអត់មានអីទេអត់ក៏អត់ចង់គំនុំមនុស្សគាត់ជាមនុស្សអត់ចេះចង់គំនុំគាត់មុងម៉ាំងមុងម៉ាំងមុងម៉ាំងហើយហើយអត់ចេះចង់គំនុំអាថ្មងងាយប៉ុន្តែតែខឹងហ្នឹងងាយអាហ្នឹងចរិតធម្មជាតិស៊ីនមកអញ្ចឹងមកបានឡើដោះអស់អ្នកដែលថ្មឆ្លោះពីមុនអីដល់ថ្មយល់អាសភាវៈធនហ្នឹងថ្មដោះចោលអស់សិតហ្នឹងអាចលឹករឹកស៊ីហ្នឹងយ៉ាប់តាអ្នកប្រកាន់អញតាអញ្ចឹងអាហ្នឹងក៏មិនមែនរឿងល្អនេះហ្នឹងហើយអញមិនក៏មិនទៅប៉ិនបើវាមិនល្អដូរចោលទៅមែនទេថាបញ្ចប់អត់ចប់ឯងឡាយបែករឿងប៉ិនណាថ្មកាលណាបញ្ជាក់ឡើងវិញថានៅពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គប្រមាលមើលអបនិស័យហ្នឹងគឺមើលសត្វដែលមានឥន្ទ្រីយ៍ចាស់ខ្លះហ្នឹងដែលសន្សំមកសំខ្លួនឯងហ្នឹងមានសទ្ធាការជឿត្រូវយល់ត្រូវបានជាអាត្មាមិនប្រើសទ្ធាហ្នឹងប្រែតែយល់ត្រូវពីព្រោះអាយល់ត្រូវគឺតួបញ្ញាហ្នឹងហើយណាតួប៉លត្រូវធัวក៏តួបញ្ញាដែរតែសទ្ធានេះការទុកចិត្តបើប្រែឲ្យចំប្រែតែទុកចិត្តសទ្ធារបស់បតុជនណាប្រែតែទុកចិត្តប្រែទៅប្រែតែជឿអញ្ចឹងក៏បានណាប៉ុន្តែជឿទុកចិត្តទំនងជាល្អទំនងធ្វើឲ្យជ្រះថ្លាអង្គសទ្ធាបតុជននឹងអញ្ចឹងប៉ុន្តែមិនមែនថាអរិយបុគ្គលធ្វើទានសិតថាត្រូវចំបុគ្គលទេអាចមានខុសដែរតែនៅពេលដែលឧទាហរណ៍ថាឡូវទុកចិត្តថាភិក្ខុសង្ឃមួយអង្គនឹងល្អអញ្ចឹងណាលោកក៏ជ្រះថ្លាបូជាទានអញ្ចឹងទៅនៅពេលក្រោយលោកទៅជាមិនវិញលោកយល់ថាអាបុត្រជនអញ្ចឹងលោកអត់ខូចទេសទ្ធារបស់លោកនឹងអត់ខូចទេតែបុត្រជនយើងដឹងតែខូចថ្ងៃក្រោយមិនធំឈប់ខឹងទៀតមែនទេនឹងមិនចង់លឺចង់អាកុំនិយាយសទ្ធាសតសោបណៈធัวទាំងអស់ប៉ិនសួរថានៅពេលដែលយើងដឹងមនុស្សដែលយើងជ្រះថ្លាជាមួយដែលយើងជឿទុកចិត្តនឹងទៅខូចហើយយើងខឹងវិញសទ្ធានឹងខូចទេថាសទ្ធានឹងវាអត់ខូចទេវាលត់បាត់ហើយតែវាចិត្តខឹងកើតជំនួសណាកើតថ្មីណាចិត្តថ្មីវាជំនួសអាសទ្ធាបែបហ្នឹងវាលែងកើតតទៀតប៉ាហ្នឹងល្អតាប៉ាបានតាអាត្មាធ្លាប់ធ្វើឲ្យបរាជ័យម្ដងនិយាយត្រង់ហ្នឹងឯងកាលនោះនៅក្មេងអាត្មាខ្វៀលទាប៉ុន្តែយើងធ្វើដោយអត់យល់ធัวធ្វើកណ្ណាដោពិធីចៃចោះអូក្តៅជាងមុនយើងអត់យល់ធ្វើដោយអត់យល់ប៉ុន្តែស្ដាប់ធัวតិចតិចរឿងរ៉ាវអីកំចងពីវរីអីយើងយល់តិចតិចតែអត់យល់បរមត្ថទេយើងអត់យល់កាលហ្នឹងទាថ្មបាត់ប្រហែលជា30ទាមិនដឹងថាទៅណាវារត់ចូលទៅគេថាឡាយបាញ់ឃ្លីជួបមើលពេលបាញ់ឃ្លីដល់គៀងទាចូលត្រង់វិញទាវាច្រើនរយដល់បាត់អស់ប្រហែល30សាមេមេវងបាត់នោះដូចស្បើយទាឯងទៅណាអញ្ចឹងបានថាពេលទាយើងរត់ទៅគេគេនៅស្ងៀមគេអត់ផ្ទះនៅជិតគ្នាដែរប្រហែលជា50 100ម៉ែត្រពីគ្នា
ហើយទាវាចាំត្រង់វាបើលើសពីកន្លះខែអីទៅវាភ្លេចហើយវាទៅនៅកន្លែងផ្សេងប៉ិនទៅមួយថ្ងៃពីរថ្ងៃវាអត់ភ្លេចហើយនឹងវារត់មកវិញនៅពេលដែលកាលណាអាក្បែរផ្ទះវាមានស្នឹមសម្បើងចម្បើងអីថ្មឲ្យវាស៊ីទាសាវណាទាសាវទាអត់តន់ពងទាដែលវាពេញជំទង់ណានឹងអាត្រូវជុំវិញហ្នឹងវាមានក្របស្រូវវាធ្លាក់ហ្នឹងហើយបើកត្រង់ចំហអញ្ចឹងទៅហើយតាយប់ទៅវាចូលខ្ញុលទៅក្នុងត្រង់ហើយអីថ្មក៏ឡើងហូបបាយមួយញោមមួយអីហ្នឹងដល់ពេលហូបបាយហើយចុះមកបាត់ត្រង់ស្រាប់តែមើលថាជុំទាដូចច្រើនម៉េះនឹងអាអីច្រើនជាងមុនទៀតអាខ្លះវាមកវានាំគេមកនឹងអាគេរត់មកតាមវាដែរនោះព្រោះវាមេវងគេកំពុងតាទៀងត្រង់ទ្វារបិទហើយកំពុងពិចារណាហេទៀងអញ្ចឹងម៉េចស្រាប់តាគេមកជេរញ៉ាំងញ៉ាំងអាមរាយអាអីមកទៀងដេញទៀងគេអូយថាអាត្មាដូចដូចអាដេញគេយកស្អីមកទួងក្បាលអញ្ចឹងណាគាត់អត់ដឹងរឿងសោះហ្នឹងអាពីរអ្នកបងប្អូនគេនោះជេរអត់ចេញអាត្មាវាអត់ចេះជេរមិនអត់ចេះជេរទៅវាអាមិនទេគេជេរខ្លាំងហើយចោតយកថាអាត្មាទៅគៀងទៀងគេអញ្ចឹងណាកាលហ្នឹងបានញោមប្រុសក៏ដោះស្រាយទៅហាប់ឲ្យស្គាល់ទៀនណាឲ្យចាប់ទៀនហ្នឹងប៉ិនគេនៅតែដើរនិយាយអញ្ចឹងថាអាត្មាទៅគៀងទៀងគេវាអត់សោះណាអញ្ចឹងខឹងមកតែខឹងជេរគេវាមិនរួចអញ្ចឹងមានណាអញ្ចឹងអាខឹងក៏ជាតិណាណាកុំឲ្យជួបអាមនុស្សអត់និយាយហេតុផលនឹងមិនឈ្នះហៅទៅស្បត់ណាបាទទៅស្បត់ភ្នំខ្លែងអាអ្នកចេញលុយហែអត់ហ៊ានទៅណាហ្នឹងហើយហើយចាប់ពីហ្នឹងមកអាត្មាមិនមែនស្អប់ធម្មតាបើឃើញម្នាក់ហ្នឹងដើរមកអាត្មាវាងទៅណាអត់ឲ្យជួបមុខឯអាចិត្តហ្នឹងវាឈួលឲ្យតែឃើញឈួលឲ្យដល់បួសដល់បួសហើយមកស្ដាប់រឿងអាកាលយកណីហ៎មានពីងគ្នាម្ដងគ្នាអើយចងពីវិរៈទៅវិញចេះណាហើយយើងចង់ឲ្យដោះពីវិរៈកុំគិតណាខុសណាត្រូវអីព្រោះអាហ្នឹងតែខឹងវាចងអាពីហ្នឹងអញ្ចឹងកាលនោះនៅផ្ទះគេនៅចិត្តវត្តហ្នឹងគេមានទូទស្សសខ្មៅហើយស្មានមិនដែរទៅមើលទេប៉ុន្តែលោកខ្លះលោកទៅមើលលោកអត់សូវរៀនហ៎លោកទៅមើលតែមើលតែឡើងកុំមកទេហ្នឹងហើយអាហ្នឹងរឿងក្រោយទៀតទេប៉ុន្តែយើងវារកវិធីអីដើម្បីនិយាយរកគេវាអត់កើតព្រោះនិយាយរកគេត្រង់មុនដូចអន់ពេកហ្នឹងវាអញ្ចឹងមនុស្សយើងអាឆ្លោះគ្នាច្រើនអញ្ចឹងមែនទេហ្នឹងខ្លាចអន់និយាយហូរគេមុននោះដូចខ្លាចអន់ឃើញធ្ងន់នេះព្រះអង្គថាមាននេះនឹងធ្ងន់ណាធ្ងន់ណាមាននេះនឹងធ្ងន់ណាហើយដល់អញ្ចឹងទៅជីទូកដល់ជីទូកគិតថាទៅអង្គុយមុនបងថាទៅអង្គុយឲ្យគេឃើញមុខអញ្ចឹងទៅយូរយើងមិនសាចិត្តណាព្រោះគេក៏ទៅវត្តដែរយើងជាងការសង្សារឆាន់ដោយបាយគេផងក៏មិនដឹងជាគិតអញ្ចឹងទៅប្រកាន់ឯងបូឲ្យក៏ឈប់ប្រកាន់មានអីកណ្ដាលអង្គុយប៉ុកអានិយាយពីអតិជាអាភ្នែកនឹងវាក្តៅឈឹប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 ហើយគេមើលមុខយើងហ្នឹងគេអត់ឯងគេមើលហ្នឹងគេបើធ្វើទៅអញ្ចឹងដែរមានណាអង្គុយមិនបាន5នាទីប៉ុណ្ណឹងអាត្មាចុះមកមុនលោកថាហាទៅអីមិនតាន់ចប់ថាបាច់ទេលេងបើទៅមិញអាទឹកធំនេះផងអាធំនេះផងចាញ់ណាលងទឹកងប់ទៀតណាអាក្តៅ
ដើរលួយទឹកទៅវិញណាអត់តិចទេអត់តិចទេដល់ចុងញាត់ទៅអញ្ចឹងអាស្អីដែលគេជេរពីមុននោះដូចមកនឹងតិចអញ្ចឹងថ្មីអូជាប់ហ្មងនឹងអញ្ចឹងពីនឹងមកឈប់អារឿងចង់ផ្សះនឹងឈប់រហូតដល់រៀនប្រហែលឆ្នាំមកទៀតទៅធ្វើគ្រូនៅវត្តនឹងវិញចង់ផ្សះហ្មងទៀតបែរនឹងយល់ធัวខ្លះណាអត់ចង់ឲ្យចិត្តនឹងអញ្ចឹងឯងគប់ជួនហ្មិចគ្រោះខ្លាចជាលៀបឪពុកគេនឹងផឹកស្រាមួយប្អូនថ្លៃប្អូនថ្លៃវាយបែកភ្នែកដល់វាយបែកភ្នែករត់ទូកដឹកទៅម្បានមកលឺវោះវ៉ាវ៉ាហាស្អីធ្វើដូចដល់ដឹងអីហ្នឹងណាហាកើរឿងអីបាទអូដល់ពេលហ្នឹងដល់ពេលហាមានរឿងអីបាននិយាយរាយរាប់ទៅបានស្មានដឹងថាអូជីពេលឱកាសពេលឱកាសអញផ្សះអញ្ចឹងក៏ជួលទូកជួលអីឲ្យលុយយកទៅព្យាបាលទៀតដល់អញ្ចឹងប៉ិនមិនបាននិយាយផ្ទាល់មួយអ្នកជេរថ្មព្រោះមួយម្ដាយគេនោះណាហ្នឹងហើយដល់អញ្ចឹងទៅក៏វាអស់ទៅគេក៏ឡើងអីទៅអីជួបនេះនិយាយធម្មតាទៅរហូតដល់គាត់ចង់ធ្វើតឡងមួយយោមស្រីទៀតហេស៊ីបងថាអាល្អបើវាឈ្នះអាក្រក់ហ្នឹងណាវាយកអាក្រក់ទៅដែរវាបែកមែនទេនៅតែផ្សាក់សិទ្ធអាធោហ្នឹងហ្នឹងហើយដល់ពេលអញ្ចឹងទៅគាត់សារភាពអស់លីងអាគាត់ចោតថ្មប្រមាណផ្សេងទៀតគាត់សារភាពអស់លីងចោតមែនតែរឿងប៉ុណ្្នឹងឯងគាត់ចោតថាថ្មទៅដេញទាគាត់អីណាចោតថ្មទៅលួចបែជើងគាត់ដល់គាត់សារភាពប្រាប់គេដែរគាត់ទៅគាត់អង្គុយគាត់ថាគាត់ទៅឯងចោតប្រកាន់លោកម៉ានដងសិតតែខុសឲ្យលោកអត់ខឹងជួយឯងទៀតណាពួកពួកកាលហ្នឹងចោតថ្មលួចបែជើងហើយដល់ពេលដឹងការពើក៏អសុំទោសថ្មដែរព្រោះមានអ្នកផ្សេងយកដឹងតែពើក៏អសុំទោសអាគាត់ចាស់ហ្នឹងហ្នឹងយ៉ាងមិនថាយ៉ាប់យីបែករឿងមានចប់ទេអភិធម្មយើងហ្នឹង But it is real life វាជាជីវិតពិតណាធ្ងន់ណាស់ហ្នឹងហើយកាលហ្នឹងមានអាងអីក្រៅពីស្បត់ទេវាយើងដឹងអាងអីហ្នឹងហើយយើងជឿចុងដែរនោះហ្នឹងភ្នំខ្លែងណ៎អត់ហ៊ានទៅណាស្មាបុលឲ្យចេញលុយឲ្យទៀតបើឥឡូវកំប្រើពាក្យស្បត់ទៀតណាមនុស្សឥឡូវឡើងខ្លាចស្បត់ទេណាមែនទេនៅមានដែរអញ្ចឹងយកមួយទៀតចុះមុនបញ្ចប់ហ្នឹងជីវិតន្ត្រីបាញ់មិញនេះជីវន្តតេណសម្បយុត្តធម្មាតេជីវិតੰនៅនេះវាចប់ប៉ុណ្ណឹងមិនគ្មានអីណាតតេវៈសហជាតានុបាលនេអធិបច្ចយោគេណឥន្ទ្រិយន្តជីវិតន្ត្រិយងអញ្ចឹងពាក្យថាជីវិតន្ត្រិយងមួយម៉ាត់ហ្នឹងវាចេញមកពីពាក្យបាលីច្រើនអញ្ចឹងសរុបទៅវាចេញជាមួយនឹងថាឈ្មោះថាជីវិតព្រោះអត្ថាជាគ្រឿងតាំងនៅនៃសម្បយុត្តធម៌ជីវិតនោះឯងនេះតតេវៈតតេវៈមកពីតាំងនឹងអេវៈជីវិតនោះឯងជាធំក្នុងការរសារសហជាតតធម៌ដោយគួរដល់សេចក្តីជាធំមានន័យថាភាពទូនាទីវាជាធំក្នុងការថែរក្សាព្រោះដូច្នេះទៅឈ្មោះថាជីវិតិនត្រីហ្នឹងហ្នឹង
សភាពវាជាធំក្នុងការរក្សាគេឲ្យតាំងនៅបានឈ្មោះថាជីវិតិន្ទ្រីមិនឈ្មោះថាជីវិតតទេព្រោះចិត្តសឹកផ្សេងផ្សេងឈ្មោះថាភាសាអត់មានភាសិន្ទ្រីសញ្ញាគឺសញ្ញាអត់មានសញ្ញិន្ទ្រីទេប៉ុន្តែដោយសារជីវិតនេះវាជាធំក្នុងការថែរក្សាគេឲ្យរស់នៅទើបដាក់ពាក្យថាអិន្ទ្រីចាំបានទេហ្នឹងហើយលក្ខណៈតិចតកៈរបស់ជីវិតិន្ទ្រីណាសហជាតានាំងអនុបាលណៈលក្ខណំមានការតាមរក្សាសហជាតធោជាលក្ខណៈនេះប្រៀបដូចទឹកហ្នឹងហ្នឹងកុំដាក់ស្អិតទេលុបស្អិតចេញមានន័យអីទេណាណាទឹករសាផ្កាឈូកជាដើមហ្នឹងទេសੰងបវត្តនរិសੰងមានការញ៉ាំងសម្បយុទ្ធធោឲ្យប្រព្រឹត្តទៅមានន័យថាឲ្យតាំងនៅតទៀតឲ្យប្រព្រឹត្តទៅតទៀតហ្នឹងមុខងារវាទេសញ្ញេវៈបដ្ឋនបច្ចុប្បថានឹងមានការតាំងនៅនៃសហជាតធោជាអាការៈប្រកបអញ្ចឹងដោយសារតែជីវិតនឹងវារសាអញ្ចឹងទៅដល់លទ្ធផលឬក៏អាការៈប្រកបគឺសហជាតធោនឹងវាតាំងនៅហ្នឹងហើយសេសខន្ធតិយបតតឋានังមានខណ្ឌ3ដែលនៅសល់ជាហេតុចិត្តអញ្ចឹងវាក៏មិនអាចនៅតែឯងបានដែរដល់តែមានខណ្ឌផ្សេងទៀតនៅជាមួយវាដែរដូចក្នុងរូបភាពនេះមិញអញ្ចឹងខណ្ឌ3វាទានាសញ្ញាហើយនឹងវិញ្ញាណដូចមុនមានឃើញហ្នឹងហើយណាពោលនៅពេលដែលវាកើតសម្បយុទ្ធធោវាមាន4នៅក្នុងចិត្តមួយដួងនេះសម្បយុទ្ធធោមាន4មានវិញ្ញាណខណ្ឌគឺតួចិត្តនឹងជាវិញ្ញាណខណ្ឌនិវេទនាខណ្ឌនេះអញ្ចឹងតួចិត្តមួយដួងនេះហៅថាវិញ្ញាណខណ្ឌឃើញហ៎អារូបធំហ្នឹងតំណាងឲ្យចិត្តជាវិញ្ញាណខណ្ឌដល់វេទនាការសោយអារម្មណ៍នេះជាវេទនាខណ្ឌហើយសញ្ញានេះតែជាសញ្ញាខណ្ឌនឹងជាងត្រូវមានអា3ហ្នឹងជាបតតឋានរបស់ជីវិតិន្ទ្រីហ្នឹងព្រោះជីវិតិន្ទ្រីវានៅក្នុងសង្ខារខណ្ឌនេះមួយពួកនេះពិបាកខ្លាំងហ៎មានអារម្មណ៍ថាពិបាកខ្លាំងហ៎ពិបាកដែរហ្នឹងអាលោកវាពាក្យច្រើនពេកបច្ចេកទេសអីហ្នឹងក្នុងឋានៈយើងអានបន្ថែមដើម្បីឲ្យយល់កាន់តែច្បាស់អញ្ចឹងសរុបមកថាជីវិតិន្ទ្រីគឺជាធម្មជាតិមួយយ៉ាងដែលធ្វើឲ្យចិត្តយើងតាំងនៅនិងបន្តទៅមុខទៀតតែប៉ុណ្្នឹងបានណាចាប់យកតែប៉ុណ្្នឹងបានណាយល់ទេហ្នឹងធ្វើឲ្យនាមធម៌គឺចិត្តរបស់យើងនឹងតាំងនៅហើយនឹងបន្តទៅមុខទៀតហ្នឹងលក្ខការងាររបស់ជីវិតិន្ទ្រីជាតសឹកកម្លាំងឆ្ងល់ថាហេតុអីបានវាអត់នៅក្នុងសង្ខារខណ្ឌដែរវានៅក្នុងសង្ខារខណ្ឌប៉ុន្តែអា3ទៀតនឹងជួយវាពូវាខ្លួនឯងជាសង្ខារខណ្ឌដែរហើយហ្នឹងឧទាហរណ៍ចន្ទីយោចកឹះ4មកពាក្យថាបតតឋានមានខណ្ឌតីទៀតជាហេតុរបស់វាហ្នឹងយើងមើលនៅក្នុង
រូបបាញ់មិញនៅក្នុងចិត្តមួយដួងសម្បយុត្តធម៌វាមានខណ្ឌ4នៅក្នុងហ្នឹងនេះឥឡូវចិត្តនេះជាវិញ្ញាណខណ្ឌណាចិត្តនេះជាវិញ្ញាណខណ្ឌវេទនានេះជាវេទនាខណ្ឌសញ្ញាជាសញ្ញាខណ្ឌក្រៅពីនឹងសតសង្ខារខណ្ឌទាំងអស់ជីវិតនរីខ្លួនឯងជាសង្ខារខណ្ឌដែរឧទាហរណ៍ចក្រ4ចក្រ4នេះអញ្ចឹងអាមួយនេះដែលវាឈរនៅបានដោយសារអា3នេះជួយឃើញទេអញ្ចឹងអា3នេះជាបតតឋានរបស់អាមួយនេះអញ្ចឹងអាមួយនេះឈរតែឯងអត់រួចទេវាឈរនៅទៅនឹងបាននោះដោយសារមានអា3ទៀតនឹងប៉ុនសួរតានៅក្នុងនោះមានចកាស់ប៉ុន្មាន4ប៉ុនកាលណាលើកអាណាមួយយកមកនិយាយអា3ទៀតជួយវាបើលើកវេទនាមកនិយាយអា3នេះជួយវាបើលើកអានេះមកនិយាយអា3នេះជួយវាយល់ទេវាខ្លួនឯងចេញដូចមនុស្ស4នាក់យើងសួរថាអេនៅក្នុងកតុបនឹងយើងនិយាយទូរស័ព្ទមួយគេចុះថានៅក្នុងកតុបទាំងអស់មានប៉ុន្មានអ្នក4នាក់អាអញ្ចឹងបងឯងនៅមួយណាគេនៅមួយមនុស្សប៉ុន្មានអ្នកទៀត3យើងមិនអាចនិយាយថានៅមួយ4នាក់ទៀតទេយល់ទេណាសរុបទាំងយើងផង4ប៉ិនយើងនៅមួយណាគេ3នាក់ទៀតហ្នឹងធ្វើការទាំងអស់គ្នាគេជួយគ្នាទៅវិញទៅមកណាណាជួយការងារបងឯងខ្លះនេះ3នាក់ទៀតជួយខ្ញុំប៉ិនយើងក៏ធ្វើការនៅនឹងដែរយល់ទេយល់ទេហ្នឹងហើយហ្នឹងអញ្ចឹងហេតុចិត្តរបស់វាទល់តែមានអាខណ្ឌ3ទៀតមានវេទនាសញ្ញានឹងវិញញៀនបើអត់មានវិតាមីនវត្តមានអា3ហ្នឹងវាក៏នៅអត់កើតដែរណាអាស្រ័យគ្នាទៅវិញទៅមកថ្មដឹងថាឥឡូវរៀនជើងកាយរឿងមិនសូវយល់ទេប៉ិនទៅទៀតកុំតន់ឈប់យ៉ាងហោចក៏ត្រូវតែបាននិយមន័យវាមួយមួយថាដែលឈ្មោះថាជីវិតិន្ទ្រីចេតសិកគឺជាចេតសិកដែលធ្វើឲ្យសម្បយុត្តធម៌ដែលកើតជាមួយគ្នានឹងតាំងនៅនឹងបន្តទៅទៀតធ្វើមិនឲ្យស្លាប់នឹងឲ្យវាតទៀតនឹងណាប៉ិនយើងរាល់ថ្ងៃយើងថាមានជីវិតមានជីវិតយើងអត់ដែរយល់អានោះឯងយើងនិយាយជាទូរូបកាយរបស់មនុស្សនៅលើវឹកលើវឹកយើងហៅថារស់មែនទេយើងយល់ជាលក្ខណៈបញ្ញត្តិប៉ិនទួជីវិតនឹងអញ្ចឹងទួជីវិតវាធ្វើឲ្យសម្បយុត្តធម៌ដែលកើតឡើងនឹងតាំងនៅហើយនឹងតាំងបន្តទៅទៀតអញ្ចឹងមួយមួយអញ្ចឹងបានតែយើងយល់ពីបរមត្ថទៅស្លាប់វានៅតែស្លាប់ខ្លាចវានៅតែខ្លាចតែវាអត់រហូតដល់អត់ហ៊ានទេហ្នឹងព្រោះហ្នឹងវាត្រូវតែអញ្ចឹងយល់ច្បាស់របស់ពីវាទៅឥឡូវមានសំណួរអីចុងម៉ោងប៉ុណ្ណឹងអញ្ចឹងកុំបញ្ចប់ឯងនាំច្រើនពេកនៅពេលដែលយើងរៀនបរិយត្តិធម៌នេះយើងកុំឲ្យគិតថាត្រូវមកទន្ទិញត្រូវមកអីអារឿងហ្នឹងដើម្បីត្រៀមធ្វើអីគ្រាន់តែយើងឲ្យយល់ពីខ្លួនយើងឯងដូចតួជីវិតហ្នឹងគឺធម្មជាតិកើតពីបច្ច័យដែរបើយើងយកមក apply វិញថាម៉េចវាជាអនត្តាដែរជីវិតហ្នឹងណាតួជីវិតហ្នឹងពីព្រោះអីនេះបច្ច័យរបស់វាដោយសារមានវិញ្ញាណដោយសារមានវេទនាដោយសារមានសញ្ញាញ៉ាបើអត់អានឹងក៏វាតាំងនៅអត់បានទេឃើញជាអនត្តាធម៌ហើយដូចរឿងស្មាលើកឡើងមិញអញ្ចឹងមាននេះនេះកុំគិតថាដល់ធំបានមាននេះអាក្មេងហ្នឹងក៏មាននេះដែរហើយតើមាននេះខ្លាំងពេលណាធ្ងន់ពេលហ្នឹង
ឥឡូវយើងទាំងអស់គ្នាស្មើអត់មានទេទាំងអស់មានទេមានទេអញជាបងមានទេអញជាម៉ែមានទេអញអ្នកអូស្ត្រាលីនឹងឲ្យតែថាអញជាអីអញជាអីហ្នឹងណាអញជាអ្នកចេះសុបីរៀនមួយគ្នាហ្នឹងហេអញដូចឆ្លាតជាងគេវាគ្មានកន្លែងសុកទេអាហ្នឹងហ្នឹងហើយដកតែការប្រៀបផ្ទឹមចេញវាអត់មានសុបាយចិត្តនឹងលើសគេហើយក៏គ្មានអន់ចិត្តនឹងចាញ់គេដែរឥឡូវធម្មជាតិដែលវាអត់មានការប្រៀបផ្ទឹមឧទាហរណ៍ថាដើមផ្កាអញ្ចឹងផ្កាទូចខ្លះផ្កាធំឲ្យតែត្រូនសាំវាលោះល្អដូចគ្នាវាដែរពិបាកចិត្តទេព្រោះវាមានអត់មានអាធិធម៌យ៉ាងប្រៀបផ្ទឹមគ្នាបើមានអាធិធម៌យ៉ាងប្រៀបផ្ទឹមគ្នាប្រហែលវាយគ្នាងប់អញ្ចឹងបានខុងជឺគាត់និយាយថាធម្មជាតិទាំងអស់សុទ្ធតែមានសម្រាប់របស់វាក៏ប៉ុន្តែមិនមែនគ្រប់គ្នាសុទ្ធតែមើលឃើញទេអញ្ចឹងមនុស្សយើងទាំងអស់សាខ្ជូតហ្នឹងហើយបើយើងមិនជឿថាខ្ជូតឥឡូវមើលតែគាត់កាណូបេប៊ីមើលបេប៊ីណាមួយគួរឲ្យស្អប់មួយកាត់មកសុទ្ធតែបេប៊ីគួរស្រឡាញ់ទាំងអស់មែនទេអឺតែម៉េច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 មែនទេមានបេប៊ីណាគួរឲ្យស្អប់មួយអត់ទេមនុស្សកាត់មកអត់មានគួរឲ្យស្អប់ទេក៏ប៉ុន្តែគាត់ណាធំទៅវាឆ្លងមេរោគហ្នឹងហើយណាការអប់រំវាឆ្លងអាស្អីពីក្រៅមកតាមិនមែនធៀតគ្នាមកអញ្ចឹងណាវាឆ្លងមកតាអត់បានអប់រំល្អអញ្ចឹងទៅខ្លាចជានេះទៅលពឹសឡៃលពឹសជើងអ្នកខ្លះទៅក៏រហូតដល់លពឹសដៃលពឹសជើងលួចរបស់គេទៅហើយយើងថាចោលជាមនុស្សអាក្រក់មែនទេណាថាអាក្រក់តែពេលគាត់លួចតាតែពេលគាត់អត់លួចមានអាក្រក់ណាមែនអត់ណាអាក្រក់តែពេលគាត់លួចមួយផ្លេតហ្នឹងប៉ុន្តែថ្ងៃក្រោយគាត់កែខ្លួនទៅល្អអត់មិនអាចកំណត់ថាមនុស្សហ្នឹងអាក្រក់ហើយមែនទេអញ្ចឹងគេមិនបាច់ធ្វើគុកដាក់ទេសម្លាប់ចោលបណ្ដោយដាក់គុកហ្នឹងអាចមានពេលកែប្រែបានគេដាក់គុកបាទវា connect គ្នា connect គ្នា cycle of life ហ្នឹងវាណាវត្តដាក់ជីវិតហ្នឹងវាជាប់គ្នាយ៉ាងមកអើយើងថាអីឲ្យតែមនុស្សជាប់គុកអាក្រក់វាមិនដែលដូច Nelson Mandela ជាប់គុកប៉ុន្មានឆ្នាំនឹង20ជាងឆ្នាំចេញមកវិញដោយអតិទេពចឹងយើងមិនអាចកំណត់ថាមនុស្សឲ្យតែជាប់គុកអាក្រក់មែនទេហើយមនុស្សតែមិនធ្លាប់ជាប់គុកមិនអាក្រក់មែនទេជួនកាលអ្នកចាប់គេដាក់គុកណាអាក្រក់ជាងគេក៏មែនដែរខ្លះគេជាប់គុកព្រោះគេចោតហ្នឹងឯងខ្លះត្រូវគេចោតឥឡូវថាត្រូវទោសមែនក៏ដោយចុះខ្លះធ្វើប៉ូលីសចាប់អ្នកដាក់គុកហ្នឹងសួរថាអត់ចេះពុកលួយទេខាងណាគេមើលមិនដឹងតាមែនទេហ្នឹងមកមិនថាប៉ូលីសស្រុកណាស្រុកណាដូចគ្នាហ្នឹងឯងស្រុកអូស្ត្រាលីក៏ចេះក៏លួយដែរគាត់ណាលួយគេរៀងក្លីបលើហ្នឹងហើយតាជំនួយក្នុងការសិក្សាបរមត្តក្នុងស្ដាប់ធម៌អីទៅដើម្បីមកជួយឬក៏ស្ដាប់ធម៌ជាទូទៅអីចឹងវាជាជំនួយព្រោះកណាហ្វាយដូចវាអត់ខ្នែងហ្នឹងចា៎អឺដើម្បីជំនួយដល់ការសិក្សាបរិយត្តិតើស្ដាប់ពីសតិប្បដ្ឋានឬក៏ស្ដាប់ពីពាក្យប៉ុណ្ណឹងមេរៀននឹងមកស្ដាប់ទេសនាតាមបុណ្យ 100% អត់មានខ្នែងទេអត់ខ្នែងអានេះហីស្ដាប់ទេសនាតាមបុណ្យអត់កើតបញ្ញាឲ្យយល់បរមត្តនេះឯងខិនអាចយល់ជា concept ទូទៅធ្វើល្អធ្វើអាក្រក់អីទូទៅបានអញ្ចឹងណា
តែឲ្យមកយល់មេរៀនជីវិតនេះហ្មងអត់យល់ទេមិនបាច់តែស្ដាប់អ្នកផ្សេងស្ដាប់អាត្មានឹងក៏ដោយដែលអាត្មានិយាយតាមប៉ុនប៉ុននេះប៉ុននោះប្រវត្តិរឿងរ៉ាវអីចឹងណាអត់កើតបញ្ញាក្នុងការចាក់នៅសុភវៈធម៌នេះអញ្ចឹងប៉ុន្តែជួនកាលទៅទេសតាមប៉ុនតាមអីយើងនិយាយនេះមិនកើតបើគ្នាមិនដឹងអីហងទៅអីណាខណ្ឌ5មិនណាអីយ៉ានិយាយនេះមិនយល់អញ្ចឹងបានទុកពេលបរៀនផ្សេងហ្នឹងហើយហ្នឹងហើយអញ្ចឹងបើរៀនបានទុនខ្លះហើយអាត្មារិកមិនឲ្យស្ដាប់យេសុជិនអត់ចេះស្ដាប់ផងព្រោះអីនិយាយភាសាថៃមានអង់គ្លេសមានកន្លែងគាត់និយាយអង់គ្លេសដែរហ៎ហ្នឹងថៃក៏មានអង់គ្លេសក៏មានគាត់និយាយហើយមានឯកសារជាអង់គ្លេសច្រើនទៀតសំណួរខ្លីៗពាក់ព័ន្ធនឹងស្ថាបត្យកម្មណាណានៅពេលដែលយល់តាមលក្ខណៈជីវិតសាមញ្ញក្នុងជីវិតសាមញ្ញបច្ចុប្បន្នហ្នឹងឡើងចង់ទៅធ្វើធោះអីហើយយើងរងថ្ងៃយើងរៀនវាអត់ត្រូវឲ្យតែគិតថាគិតទៅបដិបត្តិចង់ទៅរោធោះគឺមានធោះនៅណាចាស់ប្រាប់អីតាធោះនៅកាយបាយនៅឆ្នាំងនៅហ្នឹងប៉ុន្តែពេលយើងវាអត់ដឹងថាធោះនៅតាណាតាំងមានរបៀបអញ្ចេះរបៀបអញ្ចោះរហូតដល់គេបើកវគ្គទៅសិក្ខាសាលាសមាធិទៅបានលុយកកប៉ិនងាយងាយប៉ិនមុននឹងទៅអញ្ចឹងបានស្មានថាឲ្យយល់ពីអង្គធัวខ្លះយល់អង្គធัวខ្លះស្ដាប់យាយសិជិនទៅស្អីក៏លែងចង់ស្ដាប់ដែរគាត់នឹងជំនឿចិត្តថៃប៉ុន្តែម្ដាយធัวលោកគ្រូអក្យគ្រូអក្យចេះធัวពីនឹងមកសាមញ្ញឯសិស្សគាត់ភ័យច្រើនសិស្សអត់ទៅសមាធិ10ឆ្នាំ20ឆ្នាំក៏មានដែរទីបំផុតស្ដាប់គាត់នៅនឹងហ្មងអញ្ចឹងបានទូតអង់គ្លេសមួយនិយាយថាវាមិនងាយនឹងមានអ្នកណាមានគំនិតថាចង់ស្វែងយល់ Buddhism វាអត់ងាយទេហើយមានអ្នកចង់ស្វែងយល់ចង់រៀនហើយវាមិនងាយរកកន្លែងត្រូវព្រោះគាត់មកដើររកកន្លែងត្រូវហ្នឹងហ្នឹងហើយពូភាកច្រើនដឹកនាំមនុស្សឃើញគ្នាច្រើនច្រើនច្រើនវាមាន form វាមានរបៀបថតទៅល្អមើលអញ្ចឹងហើយថ្ងៃគេចូលចិត្តប្រើរបៀបណាដល់ក៏អត់មានរបៀបអីទេអង្គុយមកយល់គាត់នាំគេដើរលេងអញ្ចឹងបានស្មានថាចង់បរៀនឲ្យមានគ្នាយើងខ្លះថ្ងៃក្រោយទៅបើថាអប់សុកអី stress ដើរ picnic ទៅរួចហើយសន្ទនាធัวទៅអើសុបាយសុបាយតាមបែបធម្មជាតិនឹងប៉ិនបើមិនយល់ពីអាបែកក្រោនខ្លះទេអាត្មានិយាយទៅតែឯងចង់ប៉ែតចិត្ត8ហ្នឹងសាមញ្ញឃើញហ្នឹងជីវិតក៏សាមញ្ញបាច់ទុកស្លៀកសពាក់សស្អីហ្នឹងwebsite នេះមានភាសាច្រើនអត់តែខ្មែរអត់តាន់មានខ្មែរអឺមានអីគាត់គ្រាន់បើជាងអត់មានតាណាឃើញអំភេកតង់ពីតាមនីហ្នឹងចាំល្អតាតង់ពីតាមនីអត់ដែរបានស្ដាប់នឹងអត់គាត់ច្រើនមេរៀនច្រើនណាមេរៀនវិជ្ជាបណ្ឌិតណាហ្នឹងលោកវិជ្ជាអឹមលោកបរិយាណាថ្ងៃគាត់តាមពេកតាមអីក៏មានដែរប៉ុន្តែ
ដោយសារជារឿងមួយដែលមនុស្សអត់អត់សោះអត់ត្រាក់អ្នកមើលជាងកៅ50អ្នក100អ្នកអីទេហ្នឹងហើយព្រោះស្ដាប់គាត់ចាំបាច់ក៏ត្រូវមាន background តិចតិចហ្នឹងអញ្ចឹងបានអាត្មាបរិញ្ញហ្នឹងឲ្យញាតិញោមមាន background មានទុនហ្នឹងមានទុនហ្នឹងហើយអាត្មាចេះច្រឡំមាត់ឲ្យមានទុនឲ្យមានទុនស្អីចិត្តស្អីចិត្តសឹកស្អីហ្នឹងឲ្យមានទុនអញ្ចឹងដល់ពេលបើសិនជាញាតិញោមស្ដាប់គាត់ណាលែងចេះស្ដាប់អាពាក្យអប់រំធម្មតាលែងចេះស្ដាប់វាលែងឆ្ងាញ់មកហ្នឹងហើយវាខ្សោយនិយាយហែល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 នឹងអប់រំធ្វើល្អអញ្ចេះត្រូវធ្វើចិត្តអញ្ចេះតាមពិតចិត្តនេះចុងក្រោយនៅពេលដែលយើងយល់មែនទេអត់មានត្រូវធ្វើទេគឺត្រូវយល់ត្រូវតាមដានវាស្គាល់វាឲ្យទៅនៅក្នុងនេះត្រូវធ្វើចិត្តឲ្យស្ងប់អានឹងអត់យល់ធម៌ទេអឺចប់អាហ្នឹងទៅប៉ិនកុំភ្លេចមើលអូនអាត្មាដូចថត memory មកចែកគ្នានៅយកហើយហ្នឹងហើយឥឡូវមិនបាច់ថតក៏បានអាត្មា upload ដាក់លើ page ដូចអាត្មាប្រាប់មិញ page ដាក់ album ឯងដាក់ស្អីស្អីក្នុងហ្នឹងអឺអ្វីដែលយើងត្រូវចេះហ្នឹងចិត្តចេតសិករូបតែប៉ុណ្្នឹងឯងរួចប៉ុណ្្នឹងទៅរៀនសតិប្បដ្ឋានយកមកសតិប្បដ្ឋានហ្នឹងយកមកបដិបត្តិក្នុងជីវិតមកនឹងក្នុងជីវិតនិយាយឲ្យទៅយល់និយាយទៅដឹងដូចថ្មចូលចិត្តគាត់របៀបសាមញ្ញអាហ្នឹងយើងកុំនិយាយពីជនជាតិចេញហេមិនទៅរៀនពីថៃបើយើងគិតអញ្ចឹងពពុទ្ធឥណ្ឌាណាមិនកុំគិតអារឿងជនជាតិអីសំខាន់ថាណានានិយាយប្រាប់យើងត្រូវណាខ្មែរក៏ដោយដឹកដើមយើងខុសកុំតាមហ្នឹងហើយយកតែត្រូវបានណាណាយកតែត្រូវបានសាមញ្ញនៅហើយអាខុសដិតដាមអាក្រក់ហ្នឹងហើយអានេះគ្រាន់រៀងយឺតបន្តិចតែប៉ុណ្្នឹងប៉ុន្តែវាអត់តន់ច្បាស់មែនទែនដោយសារអីដោយសារយើងអត់តន់អាប់ឡាយមួយជីវិតរបស់យើងឥឡូវយើងរៀននៅលើกระดาษដល់ពេលយើងរៀនឲ្យជាប់អស់ចឹងទៅយើងមករៀនសតិប្បដ្ឋានវិញដល់រៀនសតិប្បដ្ឋានអាប់ឡាយមកក្នុងជីវិតរបស់យើងណាអញ្ចឹងស្អីដល់វានៅក្នុងជីវិតរបស់យើងអូដំណើរនេះវាអញ្ចេះអញ្ចេះអញ្ចេះយូរយូរអញ្ចឹងបានឲ្យថ្មអងៃមេរៀនអភិធម្មបើឲ្យថ្មសូត្ររយមកអត់ទេតែបើសិនជាឲ្យគិតឲ្យគិតថាណាវាត្រូវកើតមួយអាណានៅពេលហ្នឹងវាត្រូវមានអីអាហ្នឹងយល់ដឹងអញ្ចឹងណានៅពេលហ្នឹងយល់វិញឥឡូវយើងត្រូវចាំខ្លះឈ្មោះវាមួយមួយបើមិនចាំលក្ខណៈតិចតកៈលក្ខណៈចតកៈខណៈយើងទុកច្បាប់ទុកសម្រាប់ស្រាវជ្រាវនៅពេលដែលយើងភ្លេចអញ្ចឹងទៅតែអ្វីត្រូវចាំ52ត្រូវចាំឈ្មោះរបស់វាដែរហ្នឹងហើយចាំធ្វើវាតា52ហ្នឹងទៅពោះធម៌មែនទេមិននៅលើពាក្យថាសទ្ធាមិននៅលើពាក្យអីគឺស្អីគេអាហ្នឹងយើងយល់ថាស្អីគេអាហ្នឹងហ្នឹងហើយដូចចន្ទធីអញ្ចឹង3បាត់ហ៎មែនទេអញ្ចឹងបើយើងជាប់នៅឈ្មោះថាចន្ទធីយើងអត់ស្គាល់មនុស្សទេចន្ទធីមែនទេមិនអាលើចន្ទធីមាន3ហ៎ហើយដូចអញ្ចឹងម្នាក់ជួបចន្ទធីខាងនេះហើយម្នាក់ជួបចន្ទធីនេះហើយម្នាក់ទៀតជួបចន្ទធីនោះហើយឲ្យមកបកស្រាយបកស្រាយតើចន្ទធីមានរៀងម៉េចម្នាក់គេបកស្រាយតាមរៀងនេះម្នាក់បកស្រាយតាមរៀងនេះម្នាក់វាអត់ត្រូវទេអញ្ចឹងបានទៅយកពាក្យមួយមកឆ្លោះគ្នាអញ្ចឹងវាអត់សំខាន់ឯងនិយាយថាម៉េចទេ
ដូចរាល់ថ្ងៃហ្នឹងនិយាយអត់ហ៊ាននិយាយពុទ្ធសាសនាទេព្រោះពុទ្ធមិនមែនអ្នកសាសនាទេបានប្រយោជន៍អីប៉ុន្តែសំខាន់ដល់សាសនាយើងសំដៅអីចេះតាសទ្ធាក៏ដោយអីក៏ដោយតែយើងឆ្លោះអាហ្នឹងឆ្លោះមួយសបងដូចប្រជាធិបតេយ្យចឹងកម្ពុជាប្រជាធិបតេយ្យមានន័យមិនមិនប្រជាជនជាធំហើយប្រជាធិបតេយ្យហ្នឹងស៊ីបងអស់ថ្មងអាស័យទាំងអស់មែនទេសំខាន់ប្រើពាក្យត្រូវក៏ដោយតែធ្វើខុសខុសហើយប្រើពាក្យមិនសូវត្រូវប៉ុន្តែធ្វើត្រូវត្រូវហើយអញ្ចឹងឲ្យយល់ថាស្អីគេអាហ្នឹងអញ្ចឹងយើងមិនចេះបច្ចេកទេសអូអានេះហៅថាបរមត្តអានេះបច្ចេកទេសពាក្យចង់បញ្ចប់ឈប់សូត្រមេរៀនមកយល់តាមរឿងមែនតែនប៉ិនដំបងស្មើចង់ឲ្យអាហ្នឹងតាន់ដូចយើងទៅរៀននៅសាលាដំបងគេមិនត្រូវឲ្យរៀនមេលេខហ្នឹងហើយឲ្យវាចាំសិនប៉ិនដល់ពេលយើងមកអាផ្លែក្នុងជីវិតមែនតែនណាទៅដល់លក់ហ្នឹងពីម្ដងពីដង4មានណាទៅធ្វើចឹងទៀតប៉ិនអាហ្នឹងវាទុនឲ្យយើងចេះគិតហ្នឹងហើយបានពីនឹងមកតាបើអត់អាហ្នឹងក៏យើងពិបាកដែរហ្នឹងហើយចប់ហើយចឹងញញុំសាស្ដាប់មើលបើចេះអង់គ្លេសខ្លះអង់គ្លេសក៏និយាយសាមញ្ញទេមិននិយាយសម្រាប់នេះនិយាយមួយហ្នឹងបែបសាយគាត់ហ៎បែបសាយហ្នឹងបែបសាយគាត់ហ្នឹងចូលទៅបើយើងចង់ភាសាអីចុចភាសាហ្នឹងទៅអត់មានខ្មែរវៀតណាមក៏មានដែរមានភាសាវៀតណាមមានចិនមានអីហ្នឹងអត់តមានខ្មែរទាំងធ្វើម៉េចឲ្យមានខ្មែរយីមើលអញ្ចឹងប៉ុណ្្នឹងណាដល់ម៉ោងហើយមានអីទៀតទេបាទគណៈនឹងគឺតោសមូលចិត្តណាគណៈភញនឹងអត់មានសតិទេដោយសារវាអត់មានសតិទេប៉ុន្តែវាមកពីទម្លាប់ដែរវាបដោយយើងមិនតាំងពីកូនងាយយើងភញចឹងហ្មងឯងពួកយើងបដោយម្ដងតិចយូរទៅវាធ្លាប់ឲ្យស្អីក៏ដោយដូចស្មាពីមុនអត់ចេះភញណាគេចាក់អីខណៈអ៊ីអឺអីតិចតួចឯងប៉ុន្តែឃើញគេភញវៃស្មារៀនភញតាមឲ្យគេចាក់ពេចវៃផាំងចាក់ពេចដំបងធ្វើឯណាប៉ុនយូយូអត់ធ្វើទៅមកហ្នឹងហើយហើយដល់ពេលមួយអាត្មាអង្គុយនៅនដីចឹងហើយអាតាងចេះតាងសសរវាក្រើមក្រើមសត្វថ្មគេចាក់ពីខាងនេះថាខកតាំងផាំងអាយះដៃខ្ទេចភញមែនកន្លែងហ្នឹងឈប់ធ្វើហើយប៉ុនដល់ពេលអាយះដៃម្ដងមកគិតថានឹងអត់ល្អនៅក៏រៀនប្រយ័ត្ននឹងយូរទៅក៏លែងអីឡើយនឹងដូចជាដូនខ្លាំងគាត់ភញាក់រហូតដល់អាមើលយាយណានិយាយហែមហ៎ញោមយាយហែមនៅពងទឹកហ៎ដែលភញាក់នោះខែមហ៎មួយទៀតឈ្មោះអីមួយទៀតភញាក់ដែរនោះគាត់ដើរទៅវត្តហ្នឹងដូចមិនមែនមួយហ្នឹងមួយទៀតប៉ិនភញាក់ដែរនៅពេលអាមេកូកូនខ្ចីហ៎វាឈីតដាក់គាត់ហើយវាតឹងខ្សែមកគាត់ឈីតដាក់វិញមកព្រឹកថ្ងៃត្រង់ដើរទៅណាអត់រួចគាត់រត់ដើរទៅអាកូនវាឈីតគាត់ឈីតដាក់វិញឈីតដាក់វិញហ្នឹងហើយប៉ិនអាត្មាគិតថាដំបងវាមិនដល់ថ្នាក់ហ្នឹងទេ
ដោយសារទំលាប់ឲ្យវាទៅអញ្ចឹងសើចលេងដំបូងណាសើចលេងហើយហើយគេចេះតែញោះញោះសើចលេងញោះសើចលេងយូរទៅទៅអញ្ចឹងហ្មងហ្នឹងហើយអញ្ចឹងបានពាក្យអង់គ្លេសគេថា habit is the second nature ទំលាប់គឺជាធម្មជាតិទី2ឯងវាមិនមែនកើតពីពោះម៉ែមកទេអញ្ចឹង habit cause habit អញ្ចឹងដើម្បីកែទំលាប់ដល់រស់ទំលាប់ថ្មីយកមកកែហ្នឹងហ្នឹងហើយហ្នឹងហើយអញ្ចឹងយើងយកទំលាប់ល្អមួយយកមកកែវាមក